យើងស្ដាប់យើងសិក្សាទៅយើងយល់ពុទ្ធដីកាបន្តិចម្ដងបន្តិចម្ដងមុនដំបូងយើងថាអូនចេះមើលបិដកទេពាមិនដឹងថាម៉េចប្រែហើយហ្នឹងណាប៉ុន្តែណាណាគេមកចេះជួសយើងហ្នឹងឯងអឺចេះជួសខ្ញុំផងអូយទៅនិព្វានជួសខ្ញុំផងមានរឿងជួសអីចឹងបានទេអូយខ្ញុំខ្លាចនរកណាស់មើលអាកូនចៅណាធ្លាក់នរកជំនួសអញផងអីចឹងទៅអត់មានទេទេសៈកម្មករណាបំរើយើងខ្ញុំកិច្ចះដាច់ថ្លៃក៏ដោយប៉ុន្តែឲ្យទៅធ្លាក់នរកជំនួសគឺអត់មែនណាអត់មែនរឿងជំនួសគ្នាបានទេទៅទាំងអស់គ្នាបានហ្នឹងឯងមកថាប្រឹកបាបកម្មជាមួយគ្នាអាហ្នឹងនេះគ្រាន់តែចង់រំលឹកថាវ័យវ័យក៏យើងអត់ធន់ជាយាមតស៊ូញញឹមជាមួយគ្នានឹងអ្វីដែលយើងបានជួបមានយើងជ្រើសរើសដោយសតិសម្បជញ្ញៈដែលជាប្រយោជន៍សម្រាប់ជីវិតរបស់យើងអ្វីដែលទីបំផុតគឺមានតែល្អសម្រាប់ជីវិតរបស់យើងទេនឹងឯងអ្វីដែលយើងដឹងថាវាមុខតែបោះបង់ចោលទេកុំចំណាយពេលវេលាច្រើនទោះជាកិលេសនឹងវានាំទៅយ៉ាងណាត្រូវតែតស៊ូបន្ទង់ប្រទៀងឱកាសពេលវេលាហ្នឹងទេតែលះបង់ដោយទៀនលះបង់ដោយការរសាសិលលះបង់ដោយបញ្ញាអីគឺប្រព្រឹត្តទៅដោយពលៈធម៌ហ្នឹងទៅតែហ្មងតែព្រោះយើងដឹងថាមុខតែចោលដូច្នេះវាអត្ថប្រយោជន៍ខាតពេលខាតវេលាអ្វីដែលមានប្រយោជន៍ទីបំផុតដែលត្រូវយើងរីករាយជាមួយទីពឹងខ្លួនឯងអាហ្នឹងយើងឃើញលទ្ធផលអញ្ចឹងទិសដៅអញ្ចឹងជោគជ័យអញ្ចឹងយើងប្រឹងប្រែងទៅរកទិសដៅហ្នឹងអញ្ចឹងគឺសមត្ថភាពរបស់យើងហ្នឹងឯងចឹងយើងនឹករលឹកអញ្ចឹងផងទៅណាបើទីបំផុតណាអត់មានអង្គណាអ្នកណាអត់មានទីបំផុតទេហើយតើដល់ទីបំផុតយើងត្រូវការអីទៅគិតតែកន្លែងហ្នឹងទៅទីបំផុតយើងត្រូវការអីសម្រាប់ជីវិតរបស់យើងត្រូវប្រឹងប្រែងសន្សំអប់រំអីនឹងទៅឲ្យពេញចិត្តពេញថ្លើមទៅអ្វីៗផ្សេងទៀតដល់ទីបំផុតយើងអត់ត្រូវការទេជួយអីយើងមិនបានទេអានឹងរៀនចោលឲ្យហើយទៅរៀនលះដើម្បីយើងចំណេញពេលវេលាហ្នឹងគឺយើងមានស្មារតីអញ្ចឹងប៉ុណ្ណាហ្នឹងឯងអញ្ចឹងហើយនៅក្នុងសេចក្តីនៃពធัวដូចជាអភ័យរាជកុមារអីអីហ្នឹងក៏ណាគឺបាននៅទីពឹងដែលព្រះអង្គទ្រង់ប្រកាសសម្ដែងនៅត្រង់ដែលថាដែលជាបុគ្គលដាក់ចុះនៅភារៈដ៏ធ្ងន់នឹងហើយហើយមិនកាន់យកនៅភារៈដតីអញ្ញងភេរៈអនាទិយៈហ្នឹងហើយមើលបាលីហ្នឹងយើងដូចថាយើងរៀនទៅយើងកាន់យកសេចក្តីបានហ្នឹងឯងតែពីព្រោះអញ្ញងប្រែថាដតីភេរៈហ្នឹងគឺភេរៈហ្នឹងហើយអនាទិយៈហ្នឹងគឺបានដីថាមិនកាន់យកនឹងឯងអនាទិយៈអនុសាទុសិយោហ្នឹងគឺមិនកាន់យកភារៈតីបានដូចថាភារៈក្នុងបច្ចុប្បន្នហ្នឹងបានដាក់ចុះដាក់ធម្មយ៉ាងម៉េចគឺលះបង់ឆន្ទរាគៈលះបង់ការ
ត្រេកអរប្រកាន់ជាមួយនឹងបញ្ញាខណ្ឌហ្នឹងណាដែលថារូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងហ្នឹងឯងរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងជាទីត្រេកអរជាទីស្រឡាញ់ជាទីពេញចិត្តអីអីហ្នឹងព្រះអង្គទ្រង់ប្រកាសសម្ដែងជារបស់សៅម៉ងចឹងរបស់សត្វលោកហ្នឹងគឺសៅម៉ងត្រង់កន្លែងហ្នឹងទៅណាចាំមើលណាមើលយើងអានក្នុងប្រសូតហ្នឹងចឹងទៅណានៅក្នុងនេះបលីពុទ្ធិកាមើលមើលបជាភិរិហវេបញ្ចកខន្ធាភិរិហារោចកបកលោភិរិទាននទុខੰងលោកេភិរិនិខេបណੰងសុខੰងនិខេបតវាករុងភិរិងអញ្ញងភិរិងអនាតិយសមូលាសមូលៀងតណ្ហੰអពុយហនិឆាតោបរិនិពុតោតេហ្នឹងឯងត្រូវហើយហើយនៅក្នុងវេឧបាយវៈមើលនៅតណាសោតហ្នឹងឯងសោតឧបាយវៈនេះព្រោះនៅក្នុងរឿងសៅម៉ងចឹងសៅម៉ងហើយនឹងបរិសុទ្ធណាតើយ៉ាងម៉េចសៅម៉ងហើយយ៉ាងម៉េចបរិសុទ្ធហ្នឹងណាណាហ្នឹងឯងណែនេះនេះនេះចំពោះ160ណែពោះ160ណែមហាលិសោតហ្នឹងហើយគឺដោយសារមហាលិហ្នឹងទូសួរព្រះអង្គចឹងមហាលិហ្នឹងអ្នកក្រុងវេសលីចឹងសម័យមួយព្រះរាមាភិយទ្រង់គង់នៅក្នុងកោដាគារសាលានៃមហាវ័ននឹកឃើញទៅយើងមានតិក្ដីជ្រះថ្លាកោដាគារសាលាគុណចាស់មុនទៅបានដងញាតិញោមជើញទៅកន្លែងព្រះមហាបជាបតិកោតមីហ្នឹងណាហ្នឹងឯងចូលទៅគឺសប្បាយមានតិក្ដីសុខឥឡូវគ្រាន់តែយើងនឹកឃើញទៅក៏ចិត្តនឹងវាអស់ការខ្វាយខ្វល់មកពេលមកគ្រាដែលយើងនឹករលឹកទៅនឹងហ្នឹងឯងចេះតែអប់រំរឿយរឿយទៅឲ្យចិត្តហ្នឹងនៅក្នុងអំណាចនៃការអប់រំទៅកុំឲ្យវាចេះតែនៅក្នុងអំណាចចិត្តហ្នឹងឯងតែនៅក្នុងអំណាចចិត្តរមែងជាទុកតែអប់រំចិត្តគ្រប់គ្រងចិត្តឲ្យចិត្តនៅក្នុងអំណាចវិញអញ្ចឹងគឺថាដោយកូនអញ្ចឹងណាចេះតែឲ្យកូននឹងអុកឡុកបានចឹងទៅទៀននេះទៀននោះអារបស់អត្តប្រយោជន៍អាបែងលេងនាំឲ្យខូចអត់កើតគំនិតកើតបញ្ញាអីក៏ចិត្តតាមកូនទៅវាចូលដល់ថាស្រឡាញ់ហួសស្រឡាញ់ខុសហ្នឹងណាមិនមែនសុទ្ធតែស្រឡាញ់ឲ្យល្អទាំងអស់ទេស្រឡាញ់ចូលទៅក្នុងភាពជាសត្រូវរបស់កូនក៏បានដែរដោយការបដែតបដោយណាមិនរឹងប៉ឹងជាមួយនឹងកូនហ្នឹងមិនថារឹងប៉ឹងអាក្រក់អត្រីណារឹងប៉ឹងក្នុងនាមជាកល្យាណមិត្តរបស់កូនហ្នឹងឯងវឹកខាប់អប់រំឲ្យណាណីទៅបើថាវាមិនកើតទេអាហ្នឹង
វារឿងរបស់កូនចឹងទៅតែយើងបានប្រឹងប្រែងក្នុងនាមជាម៉ែឪហើយចឹងទៅណាហ្នឹងគ្រាន់តែលើកឧទាហរណ៍ទេរឿងចិត្តណាបើដូចជាកូនចឹងបើយើងចេះលូកក្នុងអំណាចចិត្តងាក់ងក់ទៀនេះទៀននោះអីចឹងទៅចិត្តទៅទន់ខ្សោយតាមទៅចិត្តដែលប្រកបដោយកិលេសហ្នឹងហើយហ្នឹងបានតែទៅលូកក្នុងអំណាចចិត្តតែបើយើងគ្រប់គ្រងចិត្តឲ្យចិត្តនៅក្នុងអំណាចវិញហ្នឹងព្រះពុទ្ធអង្គទ្រង់សរសើរលើកព្រះសិរីបុត្រហ្នឹងឯងដែលជាបណ្ឌិតមានបញ្ញាច្រើនហ្នឹងព្រះអង្គទ្រង់សម្ដែងក្នុងបសោតមួយហ្នឹងលើកព្រះសិរីបុត្រហ្នឹងដែលព្រះសិរីបុត្រហ្នឹងធ្វើចិត្តឲ្យនៅក្នុងអំណាចមិនលុះនៅក្នុងអំណាចរបស់ចិត្តឡើយអាហ្នឹងក្នុងអត្តន័យកុំឲ្យយើងថាមានមនុស្សយើងឯណាធំជាងចិត្តទៀតតែចិត្តវាមិនខ្មិចវាចឹងហើយអាហ្នឹងគឺយើងនិយាយក្នុងន័យផ្សេងទេតែក្នុងន័យរបស់ព្រះអង្គនេះគឺន័យគ្រប់គ្រងចិត្តហ្នឹងឯងឲ្យចិត្តហ្នឹងចូលកម្មសមាបត្តិចូលសមាបត្តិហ្នឹងឯងมันអាចថាបដែតបដោយទៅរកការមិឆន្ទៈទៅរកការស្រឡាញ់ស្អប់កប់តោះវើរវាយអីទេគឺត្រូវឲ្យចិត្តប្រព្រឹត្តទៅនៅក្នុងអំណាចនឹងឯងដូច្នេះនៅក្នុងសេចក្តីនេះគ្រាន់តែនឹកឃើញដើម្បីថាឲ្យពុទ្ធបរិស័ទយើងវឹកហាត់អប់រំចិត្តឲ្យមានសេចក្តីសប់មកក្នុងគុណអញ្ចឹងទៅព្រោះយើងចេះដឹងរឿយរឿយបន្តិចម្ដងហើយតែយើងសិក្សាឃើញសេចក្តីសប់ខាងក្នុងដែលជាទីពឹងនឹងសំខាន់ណាជោគជ័យសម្បើមណាធម្មតាយើងតែងតែទំកល់ថាសេចក្តីសុខរបស់យើងនៅលើរបស់ដែលយើងពេញចិត្តឯណោះហ្នឹងហើយរបស់ដែលយើងពេញចិត្តបុគ្គលដែលយើងស្រឡាញ់ហ្នឹងហើយដែលឲ្យយើងបានសុខតាមពិតមែនទេបើចិត្តនឹងមិនព្រមសុខគឺវាអត់សុខឡើយកុំច្រឡំថាសេចក្តីសុខវានៅលើរបស់នឹងបុគ្គលនឹងឲ្យសោះអត់ទេហើយរឿងចិត្តទេដែលសុខនឹងឯងហើយវាមានក្តីសុខប្រកបដោយទោសដោយឆន្ទរាគៈដែលវាបង្កនៅហេតុនៅសមុទ្ទយៈកុំចេះតែបណ្តោយទៅតាមសេចក្តីសុខនឹងអានឹងឯងដែលព្រះអង្គសម្ដែងពីរឿងសៅហ្មងនឹងឥឡូវគ្រាន់តែអានទៅដល់តែថាព្រះរាមាភិយទ្រង់គង់នៅក្នុងកោដាគិរសាលានៃមហាវ័នទីបក្រុងវេសាលីចឹងទៅមានសេចក្តីសុខដោយការនឹករលឹកដល់ក្រុងវេសាលីនឹករលឹកដល់កោដាគិរសាលានឹករលឹកទៅមានសេចក្តីសុខវិញមិនមែនដូចយើងនឹកអាឡោះអាឡៃកាមគុណអីបុគ្គលដែលជាទីស្រឡាញ់ពេញចិត្តធ្លាប់បានរួមរស់នៅសบายរីករាយណាស់ដោយភរិយាខ្លះគាត់បានសុខអិសាស្វាមីនឹងមែនទេណាស់ស្វាមីនឹងជាប្តីផងដូចឪពុកផងអញ្ចឹងទៅស្រឡាញ់ភរិយានឹងគឺស្រឡាញ់ទៅហើយគាត់ក៏ចែកឋានអញ្ចឹងទៅហើយប្រពន្ធនឹងរួចលេះលាស់អីអញ្ចឹងហ្មងណារួចថាបើបាត់ទីពឹងអស់លេងអញ្ចឹងទៅមិនដឹងគេថាត្រូវរស់នៅបានយ៉ាងម៉េចឲ្យធ្លាប់តែពឹងប្តីអញ្ចឹងទៅម្ល៉េះហើយគួយតែនឹកប្តីនឹង2 3ខែរហូតមកដល់2 3ឆ្នាំគួយតបងបាជាគង់អញ្ចឹងទៅ
បានគ្នាបានគ្នានិយាយនឹកប្តីទៅជូតទឹកភ្នែកក្បាលជាគង់ហ្នឹងទៅហ្នឹងឯងអាហ្នឹងមែនទេណាចាស់ចាស់គេថាជូតទឹកភ្នែកក្បាលជាគង់ជូតមែនអញ្ចឹងណាអើអង្គុយតបោមក្បាលជាគង់ហ្នឹងឯងអាហ្នឹងគ្រាន់ចង់និយាយថារឿងអតីតកាលវានាំឲ្យអាឡោះអាឡៃកើតទុកវាមានអញ្ចឹងប៉ុន្តែដូចតែយើងទៅកម្មដែនដីពុទ្ធភូមិអីអីអញ្ចឹងក៏យើងនឹករលឹកទៅតាមក្រោយអត់ឲ្យកើតទុកទេអញ្ចឹងគឺណាអត់ឲ្យកើតទុកនឹករលឹកឃើញទៅមានតែចិត្តស្ងប់ចិត្តរីករាយជ្រះថ្លានឹងឯងទីព្រោះនេះគឺជាអបរចេតនាគឺណាជាតួបន់ដែលកើតឡើងតាមក្រោយក្រោយនេះហ្នឹងគឺអបរចេតនាហ្នឹងវាដូចថាទូកនៅទៅមុខទៅទឹកហូរមកតាមក្រោយទូកអញ្ចឹងហ្នឹងឯងបំពេញមុញ្ញនៈចេតនានឹងឲ្យទៅជាមហាកុសលឧក្រិតជាញាណសម្បយុទ្ធហើយឲ្យបដិសន្ធិប្រកបទៅដោយបញ្ញាទៀតព្រោះជាមហាកុសលឧក្រិតហ្នឹងដោយអបរចេតនាអបរាបរចេតនាមកតាមក្រោយអានឹងហៅទៅតាមក្រោយទៅណាពីព្រោះបននឹងសម្រាច់រួចហើយនឹងឯងបននឹងសម្រាច់រួចហើយកន្លងទៅហើយអានឹងគឺថាគឺកើតឡើងហើយទៅមុនអញ្ចឹងដីជ្រះថ្លាត្រេកអរតាមក្រោយទៅណាអានឹងគឺហូរមកតាមក្រោយអញ្ចឹងត្រង់ដែលថាប្រសੰណាមនៈសាជេប្រសੰណេនៈភិសតិវាករោតិវាតតោណងសុខមន្តវេតិឆាយាវេអនុបាយនីហ្នឹងណាហ្នឹងឯងវៃវៃល្អមកហូហែមកតាមក្រោយហ្នឹងគឺថាកាយកម្មវិក័យកម្មល្អហើយកាមនឹករលឹកឃើញជ្រះថ្លាត្រេកអរហ្នឹងវាមានសេចក្តីសុខជាមួយនឹងអបរចេតនាអបរាបរៈហ្នឹងវាមានសេចក្តីសុខអញ្ចឹងអញ្ចឹងបានឲ្យពុទ្ធបរិស័ទញាតិញោមបងប្អូនកូនចៅនឹងឆ្លាតក្នុងចិត្តខ្លួនឯងថានៅពេលដែលមានសេចក្តីសុខតើជាអនវត្តជាសុខដែរឬទេយកកន្លែងហ្នឹងយកត្រង់ដែលថាសេចក្តីសុខប្រសិជ្ជៈទោសមិនយកដោយការប្រកាន់មមអីទេហ្នឹងយកក្នុងទីនេះយកជាក្បូនយកជាយានជំនិះយកជាផ្លូវដែរនឹងឯងមិនយកមកប្រកាន់មមទេយកជាឧបករណ៍ជាសម្ភារៈក្នុងការសាងអនុត្តរសង្គាមវិជ្ជយយានទៅកាន់ព្រះនិព្វានគឺដោយការសំបុណ្យដោយការបំពេញបុណ្យនឹងដែលព្រះអង្គសម្ដែងថាបុណ្យទាំងឡាយគួរធ្វើទៀមទាំងឡាយគួរឲ្យនឹងគឺព្រះអង្គទ្រង់ត្រាស់អញ្ចឹងហើយនឹងឯងកុំឲ្យខ្លាចបុណ្យថឹងបុណ្យនាំឲ្យបដិសន្ធិបំណំឲ្យបដិសន្ធិហើយប៉ុន្តែបើអត់មានបំទេធ្វើម៉េចមានអរិយមគ្គឬអត់មានអីទាំងអស់បានអីសាងក្បូនទៅកាន់ត្រៃនេះនឹងឯងបើតល់តែមានឧបករណ៍សម្រាប់សាងទៅសពគ្រប់ទៅអាហ្នឹងបំនឹងអញ្ចឹងចឹងសម្រាប់សាងព្រហ្មយានទៅកាន់ត្រៃនេះហ្នឹងដូច្នេះគឺមិនមែនត្រេកអររីករាយប្រកាន់ក្នុងបំត្រេកអររីករាយក្នុងភពទេតែដើម្បីជាកម្លាំងចិត្តក្នុងការដែលជំរុញឲ្យដល់អរិយមគ្គជាលោកុត្តរៈហ្នឹងអញ្ចឹងយើងកាន់យកត្រង់កន្លែងអនិច្ចវច្ចសព្ទដេកសព្ទប្រសិជ្ជៈទោសហ្នឹងណាហើយយើងមកឆ្លាតត្រង់ដែលថាមិនតែក្តីសុខព្រោះវត្ថុព្រោះរបស់ឯណាសពថ្ងៃហ្នឹងណាបើចិត្តមិនសុខទេវាមានស្អីឲ្យយើងសុខ
ពិតមែនតែអ្វីអ្វីទាំងអស់ហ្នឹងវាជាអារម្មណ៍មណបច្ច័យក៏ពិតប៉ុន្តែវានៅលើចិត្តទៀតតើចិត្តនឹងឯងជាអនិច្ចវច្ចសកដែរឬទេនឹងឯងរបស់ខ្លះដែលយើងស្រឡាញ់ពេញចិត្តត្រេកអរឆ្ងាញ់ទៅប៉ុន្តែជាទីកើតទុក្ខសម្រាប់អ្នកដទៃនឹងឯងអានឹងដោយឧទាហរណ៍ថាមនុស្សម្នាក់ហ្នឹងយើងស្រឡាញ់ពេញចិត្តហើយប៉ុន្តែជាទីស្អប់នៃអ្នកដទៃឥឡូវយើងថាសេចក្តីសុខនៅក្នុងអ្នកដទៃមិនក៏អ្នកដទៃកើតទុក្ខហើយមិនក៏យើងមានសេចក្តីសុខជាមួយអ្នកហ្នឹងបើពិតជាសេចក្តីសុខនៅក្នុងអ្នកហ្នឹងមិននៅក្នុងចិត្តយើងទេមិនក៏អ្នកដទៃទាំងឡាយទាំងពួងមិនសុខទៅដូច្នេះវាមិនមែនសុខនៅក្នុងអ្នកហ្នឹងទេវានៅលើចិត្តយើងតែប៉ុន្តែបើសិនបើជាសទ្ធាក្នុងបរតនត្រ័យតថាគតពោធិសទ្ធាកើតឡើងក្នុងចិត្តអង្គណាអ្នកណាទៅវិញនឹងគឺថាធានាហ្មងទៀតពីព្រោះនេះជាគុណធម៌ដោយបរមត្តដែលសម្រេចក្នុងចិត្តនៃបុគ្គលណាហើយមានតែថ្លាស្អាតគ្រប់អង្គគ្រប់គ្នាទៅតែហ្មងទៀតអត់មានសៅហ្មងទេហ្នឹងហើយអញ្ចឹងបានយើងត្រូវឲ្យដឹងថាសេចក្តីសុខក្នុងចិត្តដោយសារគុណធម៌ជាសុខយើងកុំចិត្តតែសំគាល់ថាក្តីសុខនៅលើរបស់នេះរបស់នោះអ្វីអ្វីជាខាងក្រៅហ្នឹងហើយដល់ដឹងអញ្ចឹងទៅបានប្រយោជន៍អីបានដឹងអញ្ចឹងវាមានប្រយោជន៍ត្រង់ដែលថាកុំឲ្យយើងសម្រុកទៅរូបតែរបស់ខាងក្រៅដោយយើងគិតថានឹងឯងជាជំរំសុខសាន្តរបស់យើងកុំឲ្យយើងសម្រុកទៅដោយការប្រកាន់ហួងហែងអាហ្នឹងឯងដែលនាំឲ្យឆ្លោះប្រកែកតោះតេងគ្នាពេញពិភពលោកហ្នឹងដោយសម្គាល់ថាសេចក្តីសុខប្រសើរក្រំបើខ្លាំងពូកែវានៅលើសម្ភារៈវានៅលើអ្វីអ្វីខាងក្រៅហ្នឹងសេចក្តីសុខស្ងប់ត្រជាក់នៅនឹងចិត្តទេហើយដល់ពេលពុទ្ធបរិស័ទយើងបានដឹកអញ្ចឹងទៅគឺយើងមានយោនិសោមនិសិកាយើងដឹងថាសេចក្តីសុខក្នុងចិត្តនឹងមានបែបណាព្រោះយើងមានពិសោធន៍មានការអប់រំមកដល់តែយើងមានទឹកចិត្តជ្រះថ្លាក្នុងកុសលក្នុងសេចក្តីល្អដូចថាយើងបានធ្វើអីល្អដល់អ្នកដទៃមួយរឿងអញ្ចឹងទៅនឹងឯងទៅតាមសទ្ធាណាមិនមែនជារឿងវិខិតវិខំអីទេនឹងឯងដែលធ្វើយើងមានសេចក្តីសុខតាមសទ្ធាហ្នឹងនឹងឯងមិនចំពោះរាថោមានសទ្ធាតលមានប្រាក់100ដុល្លារអីចឹងទៅទេអត់ប្រាក់ក៏យើងសប្បាយចិត្តដែរក្នុងទឹកចិត្តដែលយើងថាធ្វើអីឲ្យអ្នករតីបានសេចក្តីសុខហ្នឹងឯងតែហោថារថយន្តវាជាប់គ្នាចឹងទៅមានអ្នកដែលត្រូវឆ្លងហ្នឹងសុំឆ្លងហ្នឹងបើកភ្លើងផងសញ្ញោអីផងអត់មានឈប់អីឲ្យឆ្លងទៅទេទៅមុខហ្នឹងវាច្រើនហើយយូរហើយនៅក្រោយក៏តគ្នាទៀតយើងដឹងថាมันងាយបានឆ្លងទេវាតតែមានអ្នកដែលមានទឹកចិត្តឈប់ទៅទោះទៅទៅក៏វាមានទៅបានលឿនដែរណាពីព្រោះនៅខាងមុខជាងទៀតប៉េះហ្នឹងហើយយើងឈប់តែបន្តិចទៅវាអត់មានខាតផ្លូវខាតអីទេទុកមកប្រឡោះឲ្យគាត់ឆ្លងទៅចឹងទៅរួចទៅក៏យើងទៅទៀតទៅមានទៅណាបើនៅជាប់ខាងមុខដដែលយឺតៗដដែលហ្នឹងឧទាហរណ៍ចឹងណាហ្នឹងឯងហើយបើតលអ្នកដតីមានទឹកចិត្តឈប់ទៅបានគាត់ឆ្លងបានហើយចាំបាច់អ្នកដតីណាយើងនឹងក៏ព្រះអង្គទៅហើយឲ្យគាត់ឆ្លងទៅចឹងទៅណាហ្នឹងឯងចឹងណាហើយយើងសប្បាយចិត្តអ
នឹងឯងនេះខ្ញុំណាគ្រាន់តែលើកឧទាហរណ៍ទេអត់មានត្រូវអស់លុយអស់កាក់អីបន្ថែមទៅក្នុងកិច្ចការងាររបស់យើងនឹងទេយ៉ាងសាមញ្ញធម្មតាក្នុងជីវិតគ្រាន់តែថាយើងចេះគិតឲ្យអ្នករដីនឹងឯងបានឆ្លងទៅថាក៏ដូចជាយើងយើងក៏ដូចជាគាត់ដែរអរហើយបើយើងត្រូវការឆ្លងអញ្ចឹងណានឹងឯងក៏អ្នករដីឲ្យយើងឆ្លងនឹងអោនក្បាលងក់អរគុណលើកដៃអីអញ្ចឹងទៅឬក៏យ៉ាងម៉េចជាមកយើងសប្បាយចិត្តខ្លួនយើងព្រោះបានឲ្យអ្នករដីឆ្លងនឹងអានឹងគ្រាន់តែលើកថាយើងសន្សំសេចក្តីសុខក្នុងចិត្តអញ្ចឹងអានឹងហៅអនិច្ចវច្ចសុខហ្នឹងសុខក្នុងការងារដែលប្រសិទ្ធាទោសគឺថាចិត្តយើងក៏ល្អហើយកិច្ចការងារដែលយើងធ្វើហ្នឹងក៏ជួយឲ្យអ្នកដទៃបានសុខបានឆាប់រួតរះទៅនេះទៅនោះអីចឹងទៅអត្តាណង្គឧបមង្គត្វាមានខ្លួនយើងជាឧបមាចឹងទៅហើយនៅអប់រំចិត្តច្រើនទៅទៀតដើម្បីសេចក្តីសុខហ្នឹងនេះឯងដែលយើងឃើញថាអូយសេចក្តីសុខមានចាំបាច់មានមាសប្រាក់លុយកាក់មហាសេដ្ឋីណាមហាសេដ្ឋីក៏មានពេលគាត់ខឹងដែរខឹងមិនសុខទេពេលខ្លះគាត់កើតទុកគាត់លំបាកចិត្តនឹងរឿងអីរឿងអីរឿងអីមកកណូគួររឿងហ៎អានឹងឯងមើលមើលបើចិត្តនឹងឯងមិនសុខទ្រព្យសម្បត្តិនឹងមកឲ្យគាត់សុខអីដូច្នេះវាសំខាន់ត្រង់ដែលថាបើចិត្តមានសេចក្តីសុខក៏ដូចមានយើងត្រូវកើតទុករឿងអីទៀតព្រោះជីវិតយើងរស់នៅវាមានកាយនិងចិត្តនឹងឯងថែមទាំងដែលសពប្រសិជ្ជៈទោសទៀតអានេះឯងដែលជាការចេះដឹងនៃពុទ្ធបរិស័ទយើងដែលត្រឡប់មករួចសេចក្តីសុខដែលជាទីពឹងឲ្យខ្លួនឯងដល់ទៅមករួចសេចក្តីសុខតាមផ្លូវចិត្តវាត្រូវកាត់បន្ថយអាការខ្វាយខ្វល់រវល់ទៅក្នុងរឿងអត្ថប្រយោជន៍ជាតិណាក៏ចេះតែរួចបានដែររឿងលៀបរឿងយោទ្រព្យសម្បត្តិមាសប្រាក់លុយកាក់នឹងដែលពុទ្ធអត់បានត្រាស់នោះប៉ុន្តែក្នុងពេលនេះមានអ្នកដឹកនាំមានអ្នកដឹកនាំឲ្យបានរួចអំពីភារៈភារៈហវេបញ្ញខន្ធានេះនឹងឯងតែមានអ្នកដឹកនាំអញ្ចឹងយើងត្រូវតែប្រឹងប្រែងសន្សំឱកាសពេលវេលាឲ្យច្រើនឡើងច្រើនឡើងដើម្បីមកទទួលយកអាវាតពធព្រោះយើងរៀនតិចទៅក៏មិនសូវឆ្លាតឆ្លេះយើងក៏ត្រូវតែរៀនច្រើនស្ដាប់ច្រើនយើងដឹងខ្លួនឯងទាំងបញ្ញាកើនឡើងពីការដែលយើងស្ដាប់យើងសិក្សាហ្នឹងអញ្ចឹងបញ្ញាចេញពីប្រភពណាចម្រើនពីប្រភពណាយើងប្រឹងប្រែងឲ្យគីឲ្យចិត្តណេតណិតជាមួយនឹងប្រភពហ្នឹងគឺបត្រៃបីដកហ្នឹងឯងការងារព្រះរហន្តណាមិនមែនចេះតែធ្វើស្មានស្មានប្រហែលមកទេណាមានបញ្ញាណាដឹងថាជាប្រយោជន៍សម្រាប់មនុស្សដូចចំនួនយើងហ្នឹងអញ្ចឹងប្រគុណចាស់ណាប្រមាណអង្គនឹងពុទ្ធបរិស័ទយើងប្រមាណអ្នកនឹងក្នុងសាសនាមណ្ឌលនឹងបានតត្រៃបីដកនឹងឯងលោកមានញៀនណាញៀនជ្រាបដឹកអញ្ចឹងបានជាលោកធ្វើមកបើអត់ប្រយោជន៍ទេធ្វើទុកឲ្យមកបាបធ្វើអីឲ្យគេប្រមាថមើលងាយបីដកនឹងអញ្ចឹងទៅឲ្យគេបាបធ្វើអីប៉ុន្តែថាសម្រាប់អ្នកដែលមានបុណ្យបានសំទុកណៅនឹងបានជួបតត្រៃបីដកនឹងហើយមានប្រយោជន៍អញ្ចឹងបានជាព្រះសង្ឃីតិកាចារ្យធ្វើកិច្ចការងារហ្នឹងហើយសម័យសពថ្ងៃហ្នឹងបើមិនមែនពុទ្ធបរិស័ទយើងដែលជាអ្នកទទួលមរតកថែរក្សាព្រះសាសនាហ្នឹងទេអ្នកណាព្រោះត្រូវយល់ឲ្យកម្លាំងចិត្តខ្លួនឯងអញ្ចឹងណា
យើងមកអង្គដែរណាម្នាក់ដែរណារួមចំណែកក្នុងការបន្តអាយុពុទ្ធសាសនាណាត្រូវដឹងថាគឺពុទ្ធបរិស័ទយើងនឹងឯងដែលជាអ្នកដែលត្រូវបូជាពុទ្ធបូជាពធัวបូជាប្រសង់នោះកំផាត់ខ្លួនឯងចោលណានឹងឯងត្រូវចូលខ្លួនឲ្យសុបមកដើម្បីពធัวណែនាំនឹងឯងចឹងហើយមិនអឡោះអាល័យសម្បត្តិក្នុងភពសម្បត្តិរបស់មេទេព្រោះយើងមិនអោនចិត្តទៅកាន់ទីដែលមិនមានបញ្ញាខណ្ឌអានឹងបានទៅជាដាក់ចុះនៅភិរៈនឹងឯងយើងសិក្សានៅក្នុងពុទ្ធិកានឹងថានិខិបតវាកិរុងភិរៈអញ្ញាំងភិរៈអនាទិយៈដាក់ចុះនៅភិរៈនឹងហើយហើយមិនកាន់យកនៅភិរៈដតីនោះគឺមិនកាន់យកអត្តភាពដតីតទៅទៀតទេលខីណាស្របនឹងណានឹងបានព្រះអង្គប្រកាសសមូលៀងតណ្ហាអពុយហៈនេះអពុយហៈនោះគឺអរហត្តមៈនឹងឯងទាំងគឺដកប្រែមកថាដកដកតណ្ហាព្រមទាំងឫសសមូលៀងនឹងព្រមទាំងឫសឫសនឹងគឺអវិជ្ជាព្រះអត្ថកថាលោកពន្យល់ថាឫសនឹងគឺអវិជ្ជានឹងនឹងឯងហើយនិច្ឆាតោនឹងឯងនិច្ឆាតោហ្នឹងគឺអ្នកបរិសេធអិច្ឆាហ្នឹងសេចក្តីប្រាថ្នាហ្នឹងអាការស្រេកឃ្លានហ្នឹងដូច្នេះប្រខេណាស្របលោកគង់វិជននៅដោយប្រសិជ្ជាការស្រេកឃ្លានហើយបរិនិព្វតោតេសឧបាទិសេសនិពាននិងអនុបាទិសេសនិពានក៏ដូចជាព្រះអង្គទ្រង់បរិនិព្វានហើយព្រះអរហន្តបរិនិព្វានហើយហើយនឹងបរិនិព្វតោតេនឹងព្រះតថាលោកពន្យល់ត្រង់ដែលថាព្រះអង្គបរិនិព្វានហើយនឹងក៏សំគូហើយក្នុងសេចក្តីនឹងនឹងឯងនឹងឯងហើយបាននិយាយមកដូចជានៅក្នុងអភ័យរាជកុមារអីអីចឹងចឹងនឹងឯងហើយតាកតួងរឿងរ៉ាវអភ័យរាជកុមារនឹងក៏យើងបានសិក្សាហើយដែលព្រះអង្គត្រាស់ថាមិនអាចឆ្លើយតែម្យ៉ាងបានទេព្រះនៅប៉ុណ្ណឹងអភ័យរាជកុមារដឹងថានិគ្រន្ធបរាជ័យពីព្រោះព្រះអង្គត្រូវចែកទៅជា6ណាក្នុងការដែលឆ្លើយក្នុងសំណួរមួយព្រះអង្គចែកអាហ្នឹងឯងខ្ញុំណាគ្រាន់តែលើកឲ្យឃើញថាព្រះអង្គទ្រង់បណិមថាភគវេហ្នឹងព្រះអង្គវិភជ្ជវេទកណាហ្នឹងឯងទាំងគឺមានវេទៈក្នុងការសំដែងចែកហ្នឹងឯងចែកណាវិភជ្ជណាគឺមានការចែកធัวទាំងព្រះអង្គសំដែងចែកធัวជាសតប្រធានសមប្រធានអតិបាតសំដែងពួក1ពួក2ពួក3ពួក4ព្រះអង្គសំដែងចេញញ៉ាំងប្រយោជន៍សត្វឲ្យបានសម្រេចនឹងឯងបានឈ្មោះថាសតន្តៈនឹងព្រះអង្គទ្រង់ចែកធัวទៅតាមអធិស្ឫយរបស់សត្វនឹងគឺជាបណិមរបស់ព្រះអង្គដែលយើងបានសូត្រឲ្យក្នុងភគវេហ្នឹងប្រែច្រើនទាំងក្នុងសេចក្តីប្រែយើងប្រែតែមកមុខត្រង់ដែលព្រះអង្គខ្ជាចោលហើយនៅភពមកប៉ុន្តែពាក្យថាភគវេព្រះអង្គទ្រង់ចែកធัวនឹងឯងព្រះអង្គចែកចំណែកបុណ្យឲ្យយើងបានគ្រប់គ្នាក៏ភគវេដែរមហារាជទាំង4
ដែលបានពោឡើងថាភិក្ខវីព្រះអង្គទ្រង់ចែកបុណ្យឲ្យយើងបានស្មើស្មើគ្នានឹងត្រង់ដែលព្រះអង្គទទួលយកបាបទាំង4ដាក់ទម្រួតលើគ្នាហើយអធិដ្ឋានឲ្យទៅជាបាបតែមួយប្រើរហូតមកនឹងឯងទេបាទព្រះពុទ្ធអង្គហ្នឹងគឺបាប4ណាព្រះអង្គអធិដ្ឋានបានចូលគ្នាតែមួយហ្នឹងចឹងទៅហើយនៅក្នុងប្រសូតនេះឥឡូវតទៅគ្រានោះឯងស្ដាច់លិច្ចវីព្រះនាមមហាលិនឹងឯងបានចូលទៅកល់ព្រះដ៏មានពភៈនឹងឯងមហាលិឬក៏មហាលិហ្នឹងហើយក៏បានមហាលិលិច្ចវីហ្នឹងក៏គង់នៅក្នុងទីដ៏សមគូហើយក៏បានទូលសួរព្រះដ៏មានពភៈបបិទ្ធព្រះអង្គដោយចម្រើនគ្រូឈ្មោះបូរណកសបៈបានពោលពាក្យយ៉ាងនេះថាហេតុឬបច្ច័យដែលនាំឲ្យសត្វទាំងឡាយសៅម៉ងមិនមានឡើយសត្វទាំងឡាយមិនមានហេតុមិនមានបច្ច័យនាំឲ្យសៅម៉ងទេទាំងហេតុឬក៏បច្ច័យដែលនាំឲ្យសត្វទាំងឡាយបរិសុទ្ធក៏មិនមានដែរសត្វទាំងឡាយមិនមានហេតុមិនមានបច្ច័យដែលនាំឲ្យបរិសុទ្ធឡើយចុះក្នុងរឿងនេះព្រះដ៏មានពភៈទ្រង់ត្រាស់ដូចម្ដេចនឹងឯងគ្រូនឹងគឺជាអកិរិយវាទចឹងទៅគ្រូខ្លះក៏ណតិកវាទទៅគ្រូខ្លះអហេតុកវាទចឹងទៅក្នុងគ្រូទាំង6ហ្នឹងនឹងឯងគ្រូខ្លះក៏ពោលពីសក្តីបរិសុទ្ធនៃវត្តសង្សារឯងឯងចឹងទៅប្រមាណរួយកោតកាប់ទៀតទាំងចឹងទៅនឹងឯងហើយក្នុងសក្តីនេះគឺលើកយកគ្រូបូរណកសបៈហ្នឹងបានមកពោលថាហេតុបច្ច័យដែលនាំឲ្យសត្វទាំងឡាយសៅហ្មងអត់មានហេតុបច្ច័យដែលនាំឲ្យសត្វទាំងឡាយបរិសុទ្ធអត់មានអញ្ចឹងព្រះអង្គទ្រង់ត្រាស់យ៉ាងម៉េចដែរក្នុងសេចក្តីហ្នឹងបានព្រះអង្គត្រាស់ថាមនាលមហាលិហេតុបច្ច័យដែលនាំឲ្យសត្វទាំងឡាយសៅហ្មងមានហើយគុណចាចាំមើលណាហ្នឹងឯងសេចក្តីពីរោះហ្នឹងតើហេតុបច្ច័យដែលនាំឲ្យសត្វទាំងឡាយសៅហ្មងហ្នឹងវាយ៉ាងម៉េចហើយសត្វទាំងឡាយក៏សត្វតែមានហេតុមានបច្ច័យដែលនាំឲ្យសៅម៉ងនឹងឯងមនាលមហាលិហេតុឬបច្ច័យដែលនាំឲ្យសត្វទាំងឡាយបរិសុទ្ធក៏មានដែរសត្វទាំងឡាយមានហេតុមានបច្ច័យនាំឲ្យបរិសុទ្ធស្អាតបានបបិទ្ធព្រះអង្គដល់ចម្រើនឲ្យសួរក្នុងបញ្ហាហ្នឹងឯងពីរឿងហេតុបច្ច័យហ្នឹងឯងណាហ្នឹងឯងហេតុបច្ច័យដូចម្ដេចដែលនាំឲ្យសត្វទាំងឡាយសៅម៉ងចុះហេតុទាំងឡាយមានហេតុមានបច្ច័យនាំឲ្យសៅម៉ងដោយប្រការដូចម្ដេចហ្នឹងឯងសួរមកមុខហ្នឹងសិនអញ្ចឹងបានព្រះអង្គត្រាស់ចាំស្ដាប់ណាមនាលមហាលិរូបនេះណាគឺព្រះអង្គត្រាស់ក្នុងសង្យុត្តនិកាយខណ្ឌវេរវៈគឺបញ្ញខណ្ឌហ្នឹងឯងអង្គត្រាស់ថារូបនេះមានទុកតែម្យ៉ាងមានទុកជាប់តាមមានទុកគ្រប់សង្កត់មិនទាន់មានសេចក្តីសុខមកគ្រប់ដណ្ដប់នៅឡើយជារូបដែលពួកសត្វមិនគួរត្រេកអរទេនាលមហាលិតែរូបនេះជាសុខមានសុខជាប់តាមមានសុខគ្រប់ដណ្ដប់មិនទាន់មានទុកគ្រប់សង្កត់នៅឡើយព្រោះហេតុណាហេតុនោះពួកសត្វរមែងត្រេកអរនៅក្នុងរូបព្រោះតែមានសេចក្តីត្រេកអរបានជាជាប់ជំពាក់ព្រោះមានការជាប់ជំពាក់បានជាសៅម៉ងមនាលមហាលិនេះឯងជាហេតុនេះឯងជាបច្ច័យដែលនាំឲ្យសត្វទាំងឡាយសៅម៉ងសត្វទាំងឡាយមានហេតុមានបច្ច័យដែលនាំឲ្យសៅម៉ងយ៉ាងនេះឯងនាលមហាលិវេទនីសញ្ញាសង្ខារវិញ្ញាណព្រះអង្គសម្ដែងដូចគ្នាអញ្ចឹងយើងស្ដាប់បានថាម៉េចយើងស្ដាប់បានថា
រឿងដែលថាសត្វទាំងឡាយហ្នឹងគឺបញ្ញខណ្ឌកណ្ណាហ្នឹងឯងយើងនិយាយមកថាជីវិតក៏បានដូចគ្នាហ្នឹងឯងយើងនិយាយថាជាសត្វក៏បានប៉ុន្តែមានអីក្រៅពីបញ្ញខណ្ឌមនុស្សយើងហ្នឹងណាហ្នឹងឯងបញ្ញខណ្ឌហ្នឹងមានទុកក៏មានហើយក៏ប៉ុន្តែមិនមែនមានសត្វតែទុកទៅនោះទេបើយើងពោលដោយបរមត្តមិនទៀងជាទុកអាហ្នឹងវាទុកឲ្យទាំងអស់ហ្នឹងសង្ខារធัวក៏ប៉ុន្តែណែដែលយើងត្រូវនិយាយពីរឿងអាសាតៈនេះសោកសោមនោនេះដែលអាស្រ័យនឹងរូបនេះសោកសោមនោអាស្រ័យនឹងវេទនាសញ្ញាសង្ខារវិញ្ញាណនេះអានេះឯងដែលសត្វលោកនឹងជាប់ជំពាក់ណាសោកសោមនោនឹងឯងបច្ចយាតណ្ហានឹងឯងហើយព្រះអង្គត្រាស់ថាសត្វលោកសៅម៉ងនឹងពីព្រោះអីពីព្រោះវាមិនមែនមានតែសោកសោមនោសត្វលោកដែលនៅអវិជ្ជានៅល្ងងត្រូវការអ្វីអ្វីទាំងអស់ដើម្បីបរិភោគប្រើប្រាស់ដោះស្រាយបញ្ហាជីវិតដោះស្រាយសេចក្តីទុក្ខដល់ទៅពេលបានខ្សែផ្សោយទៅវាមានសេចក្តីសុខវាត្រូវការឆន្ទរាគៈមានបានកំណត់ដឹងឧបាទានខណ្ឌជាទុក្ខប្រព្រឹត្តទៅដើម្បីរួចផុតចាកទុក្ខឯណាលើត្រូវលិចចុះនៅក្នុងទុក្ខនឹងទៅលិចចុះនឹងគឺដោយការប្រកាន់សេចក្តីទុក្ខនឹងឯងដល់ទៅពេលវាប្រកាន់ក្នុងសេចក្តីទុក្ខសេចក្តីទុក្ខប្រែប្រួលមិនទៀងទៅក្នុងវត្តបាក់ហ្នឹងឈ្មោះថាសត្វលោកលិចចុះក្នុងទុក្ខយើងមានសត្វលោកឯណាទៀតសត្វលោកហ្នឹងគឺបញ្ញត្តិទៅលើទុក្ខនឹងឯងត្រង់តែថាវាតេតួងនឹងសមុទ្ទយៈនឹងឯងអញ្ចឹងកាលណាបើវាមានសមុទ្ទយៈវាត្រូវមានទុក្ខកើតតទៅទៀតដល់តែមានទុក្ខកើតតទៅទៀតនេះឯងដែលឈ្មោះថាសត្វលោកលិចចុះក្នុងទុក្ខស្ដាប់ពាក្យសត្វលោកហ្នឹងបានទេមានតែទុក្ខនឹងឯងណាមានតែទុកនឹងឯងដែលកើតឡើងមានតែទុកនឹងឯងដែលប្រព្រឹត្តទៅប៉ុន្តែព្រោះទុកមានសមុទ្ទយៈមានទៅមានវោហារថាសត្វលោកលិចចុះក្នុងទុកស្ដាប់ទៅគឺឃើញទុកនឹងសមុទ្ទយៈឲ្យច្បាស់ចេះយ៉ាងហ្នឹងឯងបានយើងស្ដាប់ទៅពីរោះយល់ក្នុងសម្មតិកថានិងបរមត្ថកថាកុំឲ្យនិយាយពីរឿងសត្វលោកលិចចុះក្នុងទុកយើងស្ដាប់ទៅវាភ័យខ្លាចតក់ស្លុតនឹងរឿងអញរឿងសត្វលោកហ្នឹងអាហ្នឹងយើងស្ដាប់ទៅមិនព្រោះព្រោះអាហ្នឹងវាជាទូទៅធម្មតាណាក៏គេចេះស្ដាប់បានអញ្ចឹងដែរពីរឿងអ្នកមានទុកហ្នឹងខ្ញុំមានទុកគេមានទុកសត្វទាំងឡាយមានទុកហ្នឹងឯងណាក៏ចេះស្ដាប់ដែរហើយបើយើងស្ដាប់ទៅនៅតែអញ្ចឹងទេបានអីនឹងពីរោះធัวពីរោះវាតល់ឲ្យបានចេះដឹងដល់អត្តសញ្ញាគឺមែនយើងស្ដាប់ទៅវានៅតែក្នុងសេចក្តីប្រកាន់ថាសត្វលោកយើងគេនឹងជាអ្នកលិចចុះក្នុងទុកទៅអញ្ចឹងដោយអំណាចនៃទិដ្ឋិឯណាវោហានៅតែនិយាយដដែលអញ្ចឹងប៉ុន្តែមានអីក្រៅពីទុកនឹងសមុទ្ទយៈដែលសម្រាប់យកមកនិយាយថាសត្វលោកលិចចុះក្នុងទុកហ្នឹងបើអត់ទុកកសាច់សមុទ្ទយៈទេបានអីយកមកនិយាយថាសត្វលោកលិចចុះក្នុងទុកហ្នឹងពីព្រោះសមុទ្ទយៈគឺអាការដែលសេចក្តីត្រេកអរព្រោះសោកសៅមនោហ្នឹងព្រោះអវិជ្ជាជាឫសគល់ហ្នឹងដែលអត់បានកោះរំលើងអត់បានដកហ្នឹងមានបានមកកំណត់ដឹកនៅឧបាទានខណ្ឌទុកឯណាទៅជាត្រេកអររីករាយនឹងការដែលមានអីបានអីឯណោះទៅវិញដល់តែត្រេកអររីករាយទៅវាមានឆន្ទរាគៈអីដល់ឆន្ទរាគៈវាឲ្យកើតកម្មហើយដល់ឲ្យកើតកម្មវាឲ្យបដិសន្ធិហើយនេះឯងដែលមានវោហារប្រសពលោកលិចចុះក្នុងទុកលិចចុះក្នុងវដ្តទុកហ្នឹងសង្សារទុកហ្នឹងហ្នឹងឯងលិចដែរលិចដែរទៅក្នុងសុគតិភពទុគតិភពទៅអាហ្នឹងវោហារយើងនិយាយទៅហើយប៉ុន្តែបញ្ញា
បានដឹងទៅក្នុងវោហារនឹងដោយអត់មានប្រឡាក់ទៅដោយទិដ្ឋិប៉ះពាល់ទៅថាសត្វលោកសត្វបុគ្គលអីនេះមានទុក្ខទេនេះគឺជាបញ្ញត្តិទៅលើទុក្ខនិងសមុទ្ទយៈតែប៉ុណ្្នឹងឯងអាហ្នឹងឯងដល់យើងចេះដឹងអញ្ចឹងទៅពុទ្ធបរិស័ទយើងចេះតែបានដឹងថាបរមសុខគឺព្រះនិព្វាននឹងឯងនឹងបានច្បាស់ឡើងច្បាស់ឡើងទៅដោយញៀនក្នុងសន្តិបត្តិនឹងមិនមែនត្រឹមតែសេចក្តីសុខស្ងប់ក្នុងកុសលធម៌ទេមានចិត្តបង្អោនទៅកាន់ព្រះនិព្វាននិព្វាននាងអធិមុតតាណังនឹងគឺមិនសម្គាល់ថាក្នុងភពនឹងមានសេចក្តីសុខក្តីរីករាយគួរឲ្យជាទីត្រេកអរគួរឲ្យយកជាទីពឹងអីទេណាមួយមិនមែនជាខ្លួនយើងរូបវេទនាសញ្ញាសង្ខារវិញ្ញាណណាមួយជារបស់មិនឋិតថេរទៀងទាត់ម្ល៉េះហើយគឺមិនបានចាប់យកកន្លែងនឹងមកធ្វើជាទីពឹងដឹងថាការចាប់នឹងលងិតលងងទៅតែហ្មងបញ្ញាឃើញអវិជ្ជាត្រង់ដែលចាប់យកសង្ខារធัวនឹងឯងមកធ្វើជាខ្លួនហើយមកយកជាទីពឹងសេចក្តីសុខអីអីផ្សេងផ្សេងបន្តិចបន្តួចអីអីហ្នឹងចិត្តបង្អោនទៅកាន់ព្រះនិព្វានដែលមិនមានខណ្ឌណោះនឹងឯងអញ្ចឹងបានព្រះអង្គទ្រង់សម្ដែងអំពីរឿងសត្វសៅម៉ងហ្នឹងមកអំពីអីថាព្រះអង្គទ្រង់ប្រកាសថាបញ្ញាខណ្ឌនឹងជាទុក្ខហើយណាប៉ុន្តែវាមិនមែនមានតែទុក្ខរហូតគ្រប់គ្រាគ្រប់ពេលវេលាពេលដែលទុក្ខមិនតាន់គ្រប់សង្កត់គឺទុក្ខវេទនាហ្នឹងណាដែលមិនតាន់គ្រប់សង្កត់នេះវាមានសោកអានេះឯងដែលសត្វលោកនឹងឯងប្រឹងប្រែងស្វែងរកសេចក្តីសុខហ្នឹងតើទៅជាគ្រឿងញៀនញាមមែនទេតែមកទៅណាចឹងនឹករួតតែសុខហ្នឹងដើម្បីខ្សែខ្សោយតតទៅទៀតហ្នឹងណាមានគិតដើម្បីឲ្យរួចផុតពីបញ្ញាខណ្ឌនេះណានឹងឯងអាហ្នឹងឯងបានជាសត្វសៅម៉ងនឹងព្រះអង្គទ្រង់សម្ដែងហូហែមកគ្រប់បញ្ញាខណ្ឌណានឹងឯងហើយដល់មកវិញ្ញាណនឹងព្រះអង្គទ្រង់សម្ដែងសពគ្រប់ហើយបានមហាលិកនឹងទូលសួរព្រះអង្គទៅទៀតហើយបបិទ្ធព្រះអង្គដល់ចម្រើនចោះហេតុដូចម្ដេចបច្ច័យដូចម្ដេចដែលនាំឲ្យសត្វទាំងឡាយបរិសុទ្ធចោះសត្វទាំងឡាយមានហេតុមានបច្ច័យនាំឲ្យបរិសុទ្ធដោយប្រការដូចម្ដេចនឹងឯងចាំបានព្រះអង្គទ្រង់ត្រាស់ហើយចាំមើលយើងស្ដាប់តើស្ដាប់ឲ្យពីរោះដែរយើងតែងតែតោះជាមួយនឹងសេចក្តីទុកហ្នឹងប៉ុន្តែអាការដែលតោះដោយអវិជ្ជាតោះដោយល្ងង់ដោយអត់បញ្ញាហ្នឹងមិនរួចផុតចាកទុកទេពីព្រោះត្រូវធ្លាក់ចូលក្នុងតណ្ហាដើម្បីស្វែងរកសេចក្តីសុខហ្នឹងប៉ុន្តែទុកត្រូវកំណត់ដឹងមើលព្រះអង្គសម្ដែងណាណែមហាលិតែរូបនេះជាទុកមានទុកជាប់តាមានទុកគ្រប់សង្កត់មិនតាន់មានសុខមកគ្រប់ដណ្ដប់នៅឡើយព្រោះហេតុនោះសត្វទាំងឡាយរមែងនឿយណាយក្នុងរូបនឿយណាយហើយក៏ប្រសិជ្ជៈទម្រេកព្រោះប្រសិជ្ជៈទម្រេកទៅបរិសុទ្ធណែមហាលិនេះឯងគឺជាហេតុជាបច្ច័យដែលនាំឲ្យសត្វទាំងឡាយបរិសុទ្ធសត្វទាំងឡាយមានហេតុមានបច្ច័យនាំឲ្យបរិសុទ្ធយ៉ាងនេះឯងណាហើយគ្រូមិឆាទិដ្ឋិហ្នឹងថាអត់មានទោះជាសម្រាប់សត្វពេញផែនដីមនុស្សទាំងអស់ហ្នឹងក៏អត់មានសៅម៉ងអីហើយទោះជាធ្វើទៀននឹងឯងទ្រព្យសម្បត្តិពេញមជ្ឈកវាលក៏គ្មានបរិសុទ្ធអីអាហ្នឹងអកិរិយៈទិដ្ឋិហ្នឹងវាបរិស័យអំពើនឹងអស់ទៅហើយប៉ុន្តែព្រះអង្គទ្រង់សម្ដែងទៅតាមឧបនិស្ស័យរបស់ព្រះមហាលិកហ្នឹងឃើញទេ
ធัวដតីទៀតក៏ព្រះអង្គអាចសំដែងបានដែរសំគួរតាមឧបនិស្ស័យប៉ុន្តែចំពោះមហាលិនេះស្ដាប់ព្រះធัวហ្នឹងព្រះអង្គប្រកាសសច្ចៈធัวណាមើលមើលរឿងអ្វីអ្វីដែលជាសោកសៅមនោដែលសត្វលោកតែងតែត្រេកអរត្រូវការប្រាថ្នានេះបែរទៅជាធ្វើឲ្យសត្វសៅហ្មងមកពីរឿងល្ងងក៏ប៉ុន្តែព្រះអង្គប្រកាសពីរូបវេទនាសញ្ញាសង្ខារវិញ្ញាណនេះដែលមិនទៀងជាទុកនេះជីវិតនឹងវាមិនមែនមានតែសោកទេវាមានទុកណាហើយគ្រាន់តែបានដឹងថាជីវិតមិនមែនមានតែសោកទេកុំឲ្យយើងទាស់នឹងសេចក្តីទុកនឹងដោយសេចក្តីល្ងងសេចក្តីទុកមកដល់ហើយក៏បានជាការសិក្សាសេចក្តីទុកនឹងទៅអាសេចក្តីសោកនឹងធ្វើឲ្យយើងរីករាយភ្លើតភ្លើនមកសង្សារវត្តមកហើយនៅជាតិនឹងទៀតរីករាយជាមួយគ្នានឹងអាសេចក្តីសោកនឹងសម្បើមទៅណាស់គ្មានរំលឹកដាស់តឿនអីយើងទេដែលយើងល្ងងស្រាប់នោះណែដល់មកយើងបានជួបនឹងវធัวណាទីបំផុតសេចក្តីទុកនឹងបានបង្រៀនយើងឲ្យចេះដឹងច្រើនណាស់បង្រៀនរហូតដល់ទៅបើកផ្លូវឲ្យយើងចេញពីសេចក្តីទុកនឹងបានទៀតផងហើយមើលមើលសេចក្តីទុកនឹងណាសេចក្តីទុកដែលសត្វលោកយើងតែងតែទាស់ចិត្តនឹងណាតែងតែភ័យខ្លាចតែងតែព្រួយបារម្ភនឹងណាក៏ប៉ុន្តែកាលណាបើយើងបានសិក្សានៅសេចក្តីទុកគឺរូបវេទនាសញ្ញាសង្ខារវិញ្ញាណតាមដែលព្រះអង្គទ្រង់ប្រកាសសម្ដែងហើយមិនប្រកាន់បញ្ញខណ្ឌនឹងជាទូខ្លួនយើងមិនប្រកាន់ថាជាសត្វដោយអំណាចនៃវិបស្សនាអញ្ចឹងអាការដែលមិនទៀងជាទុករបស់រូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងគឺទៅជាអារម្មណ៍របស់វិបស្សនារបស់ណាមិនទៀងជាទុកមានសេចក្តីប្រែប្រួលនឹងឯងជាអាទិនវៈហើយអាទិនវៈនឹងឯងដែលនាំឲ្យមានការនឿយណាយណាព្រោះបានដឹងថាសัพពេសង្ខារាអនិច្ចាតេសัพពេសង្ខារាទុក្ខាតេសัพពេធម្មាអនត្តាតេយតិបញ្ញាយបសតេអថនិពិន្ទតេទុក្ខេអេសមគោវិសតិយាមើលព្រះអង្គសម្ដែងផ្លូវនៃសេចក្តីបរិសុទ្ធហ្នឹងមកអំពីនឿយណាយនឹងសេចក្តីទុក្ខហ្នឹងអថនិពិន្ទតេទុក្ខេគេណាសេចក្តីទុក្ខហ្នឹងវាទៅជាឲ្យនឿយណាយដល់នឿយណាយព្រះអង្គសម្ដែងយ៉ាងម៉េចដល់ទៅនឿយណាយគឺចិត្តហ្នឹងផុតស្រឡះគេណានឹងឯងដល់ទៅចិត្តហ្នឹងផុតស្រឡះនេះឯងដែលជាសេចក្តីបរិសុទ្ធហ្នឹងអង្គទ្រង់សម្ដែងនៅក្នុងសេចក្តីបរិសុទ្ធហ្នឹងមានអញ្ចឹងនឿយណាយដល់នឿយណាយទៅប្រាសចាកដំរេកដល់ប្រាសចាកដំរេកទៅវិសុទ្ធិនឹងហើយនឹងឯងហ្នឹងគឺសេចក្តីនៃប្រសោតដែលព្រះអង្គទ្រង់សម្ដែងអញ្ចឹងហើយប្រសោតយើងមើលខ្លីៗទៅប៉ុន្តែកប់នៃដោយអរិយសច្ចៈធัวទាំងប៉ុណ្ណាហើយដូចជានៅក្នុងឧបាយវៈហ្នឹងមានព្រះអង្គទ្រង់ប្រកាសសម្ដែងមានដូចជាប្រសូតមែនណាមុនហ្នឹងក៏មានក្នុងព្រះអង្គសម្ដែងប្រកាសអរិយសច្ចៈធัวទាំងប៉ុណ្ណាប៉ុណ្ណានេះអនត្តលក្ខណៈសូតក៏មាននៅក្នុងនេះដែរប៉ុណ្ណាអណត្តលក្ខណៈសោតក៏មានហើយមានប្រសោតមួយហ្នឹងខ្ញុំណាមើលទៅឃើញព្រោះ
ណាអំពីអរិយសច្ចធម៌ចឹងណានៅនុបាយវៈខាងលើណាព្រះអង្គដែងទីអរិយសច្ចព្រឹត្តទៅក្នុងបញ្ញាខណ្ឌហ្នឹងណាអានេះនេះខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះរាមានុភិយទ្រង់គង់នៅក្នុងវត្តចេតពុនរបស់អនាថបិណ្ឌកសិទ្ធិទៀបក្រុងសាវត្ថីក្នុងទីនោះឯងព្រះរាមានុភិយទ្រង់ត្រាស់ហៅវិខខទាំងឡាយថាមនេវិខខទាំងឡាយវិខខទាំងនោះទទួលពុទ្ធិកានៃព្រះរាមានុភិយថាបកណាព្រះអង្គព្រះរាមានុភិយទ្រង់ត្រាស់យ៉ាងនេះថាមនេវិខខទាំងឡាយវិខខជាអ្នកឆ្លៀសវៃក្នុងហេតុ7ប្រការជាអ្នកពិចារណានៅលក្ខណៈ3ប្រការរថាគាត់ពោលថាជាបរោះឧត្តមមានកិច្ចបានធ្វើអស់ហើយមានព្រះមច្ឆរិយធัวនៅរួចហើយក្នុងធម្មវិន័យនេះនឹងក៏ព្រះអង្គទ្រង់បានប្រកាសទីសច្ចធัวហ្នឹងណាមើលមួយទៀតមុនហ្នឹងនៅក្បែរក្បែរគ្នាហ្នឹងចឹងប៉ុណ្ណាណាក្រុងសាវត្ថីក្នុងទីនោះឯងមនេវិខខទាំងឡាយឧបាទានខណ្ឌ5ប្រការឧបាទានខណ្ឌ5ដូចម្ដេចគឺរូបោឧបាទានខណ្ឌវេទនូឧបាទានខណ្ឌសញ្ញាសញ្ញោឧបាទានខណ្ឌសង្ខារោឧបាទានខណ្ឌវិញ្ញាណោឧបាទានខណ្ឌមនេវិខខទាំងឡាយតថាគតមិនទាន់ដឹងច្បាស់តាមពិតនៅឧបាទានខណ្ឌទាំង5នេះដែលមានបរិវត្តដាក់4ត្រឹមណាមនេវិខខទាំងឡាយតថាគតមិនទាន់បដិញ្ញាខ្លួនថាជាអ្នកត្រាស់ដឹងនៅសម្មាសម្ពោធិញ្ញាណក្នុងលោកព្រមទាំងទេវលោកមេរលោកព្រហ្មលោកក្នុងពួកសត្វព្រមទាំងសមណព្រាហ្មណ៍ព្រមទាំងមនុស្សដែលជាសម្មតិទេពនិងមនុស្សដ៏សេះត្រឹមនោះដែរមនេវិខខទាំងឡាយកាលណាដែលតថាគតបានដឹងតាមពិតនៅឧបាទានខណ្ឌទាំង5នេះដែលមានបរិវត្តដាក់4គឺបានអីថាបរិវត្តដាក់វិលជុំវិញគឺវិលជុំវិញក្នុងរូបហ្នឹង4ទៅអញ្ចឹង4 5ដង20មនេវិខខទាំងឡាយក្នុងកាលនោះទើបតថាគតបដិញ្ញាខ្លួនថាជាអ្នកត្រាស់ដឹងនៅសម្មាសម្ពោធិញ្ញាណអញ្ចឹងគឺឧបាទានខណ្ឌព្រះអង្គសម្ដែងហើយឥឡូវនៅតែបរិវត្តដាក់4ហ្នឹងទេតើបរិវត្តដាក់4ហ្នឹងដូចម្ដេចហ្នឹងឯងអញ្ចឹងគឺព្រះអង្គទ្រង់បានប្រកាសសម្ដែងឧបាទានខណ្ឌដែលមានបរិវត្តដាក់4នោះដូចម្ដេចគឺតថាគតដឹងច្បាស់នៅរូបដឹងច្បាស់នៅការកើតឡើងនៃរូបដឹងច្បាស់នៅការរលត់ទៅនៃរូបដឹងច្បាស់នៅសេចក្តីប្រតិបត្តិទៅកាន់ទីរលត់ទៅនៃរូបហ្នឹងឯងអាហ្នឹង4ឯងហ្នឹងណាអញ្ចឹងយើងចែកតាមហ្នឹងទៅគឺតថាគតដឹងច្បាស់នៅរូបហ្នឹងមួយឯងដឹងច្បាស់នៅការកើតឡើងនៃរូបនឹងមួយដឹងច្បាស់នៅការរលត់ទៅនៃរូបនឹងមួយដឹងច្បាស់នៅការប្រតិបត្តិទៅកាន់ទីរលត់ទៅនៃរូបនឹង4ណាវេទនាសញ្ញាសង្ខារវិញ្ញាណដូចគ្នាហើយបានព្រះអង្គទ្រង់ចែកហើយមនេវិខខទាំងឡាយចោះរូបតើដូចម្ដេចគឺមហាភូតរូប4និងឧបាទាយរូបដែលអាស្រ័យនឹងមហាភូតរូប4ហ្នឹងមនេវិខខទាំងឡាយនេះហៅថារូបការកើតឡើងនៃរូបព្រោះការកើតឡើងនៃអាហារការរលត់ទៅនៃរូបព្រោះការរលត់ទៅនៃអាហារមគ្គប្រកបដោយអង្គ8ប្រការ
ដល់ប្រសើរនេះឯងជាផ្លូវប្រតិបត្តិទៅកាន់សេចក្តីរំលត់ទៅនៃរូបហើយដែលសេចក្តីដែលយើងត្រូវស្ដាប់ឲ្យពីរោះនៅត្រង់ដែលថារូបគឺមហាភូតរូប4និងឧបាទេយរូបវិបស្សនាក៏បានដឹងហើយណាហ្នឹងឯងអត់មែនជាសត្វទេហើយក៏អត់មានសត្វអីក្នុងមហាភូតរូបឧបាទេយរូបហ្នឹងទេហើយក៏អត់មានសត្វអីដតីអីផ្សេងទៀតទេហ្នឹងគឺជារូបហើយព្រះអង្គត្រាស់ថាការកើតឡើងនៃរូបនេះព្រោះការកើតឡើងនៃអាហារនេះគឺកវលង្ការាហាណាហើយព្រះអត្ថកថាលោកពន្យល់បន្ថែមដើម្បីកុំឲ្យយើងសង្ស័យព្រោះយើងមើលទៅយើងដឹងព្រះអង្គប្រកាសអរិយសច្ចៈហើយហ្នឹងហើយប៉ុន្តែក្នុងទីនេះព្រះអង្គមិនសម្ដែងឲ្យចំថាតណ្ហាដែលជាទុក្ខសមុទ្យៈទេអង្គសម្ដែងអំពីហេតុដែលនាំឲ្យរូបកើតហ្នឹងគឺព្រះអង្គប្រកាសថាកវលង្ការាហាកវលង្ការាហាដែលប្រកបដោយឆន្ទរាគៈនឹងឯងគឺក្នុងការដែលមានឆន្ទរាគៈគឺតណ្ហានឹងឯងអញ្ចឹងគឺថាតេតួងទៅនឹងរូបដែលកើតមានវាមានតណ្ហាពីអតីតមកនាំឲ្យកើតកម្មកម្មជាបច្ច័យឲ្យមានកម្មជារូបហើយក៏ប៉ុន្តែរូបយើងនេះមនុស្សយើងនេះជាដើមហ្នឹងមនុស្សយើងជាដើមហ្នឹងវាត្រូវអាស្រ័យកវលង្ការាហាអញ្ចឹងវាត្រូវតេតួងនឹងតណ្ហាដែលនាំឲ្យមានរូបនឹងកើតឡើងនឹងឯងហើយក្នុងការបរិភោគកវលង្ការាហាហ្នឹងប្រកបដោយឆន្ទរាគៈហ្នឹងវាជាទុក្ខសមុទ័យតទៅទៀតហើយអាហ្នឹងគឺយើងត្រូវឲ្យឃើញហេតុដែលនាំឲ្យកើតរូបហ្នឹងហើយដល់យើងស្ដាប់កន្លែងហ្នឹងអញ្ចឹងទៅបានយើងមកពីរោះទី3ពីរោះថែមទៀតត្រង់ដែលថាការរលត់ទៅនៃរូបពាក្យថាការរលត់ទៅនៃរូបនេះមែនទេបលីយើងមើល1គឺអាហារសមុទ្ទយោរូបសមុទ្ទយោហ្នឹងឯងគឺការកើតឡើងនៃរូបហ្នឹងវាព្រោះការកើតឡើងនៃអាហារហ្នឹងគឺកវលង្ការាហាប្រកបដោយឆន្ទរាគៈហ្នឹងអាហារនិរោធារូបនិរោធោគឺហ្នឹងឯងពីរបទហ្នឹងណាអាហារនិរោធោគឺបានន័យថារលត់អាហាររូបនិរោធោនេះជាឈ្មោះនៃព្រះនិព្វានណាមិនក្រំតែរូបកើតហើយរូបរលត់ទេរូបធម្មតាតែកើតហើយវាតែងតែរលត់អាហ្នឹងគឺជាឧបាទនិរោធប៉ុណ្ណាតែដែលព្រះអង្គសម្ដែងក្នុងទីនេះការរលត់ទៅនៃរូបនេះគឺជាព្រះនិព្វានព្រះអត្ថកថាក៏បញ្យល់ព្រោះព្រះអង្គប្រកាសសច្ចធម៌អញ្ចឹងគឺថាតកតួងនឹងរូបដែលកើតឡើងពីសមុទ័យអាហារហ្នឹងវាតកតួងទៅនឹងឆន្ទរាគៈអញ្ចឹងក្នុងការដែលព្រះអង្គសម្ដែងអំពីអាហារនិរោធារូបនិរោធោការរលត់ទៅនៃរូបព្រោះការរលត់ទៅនៃអាហារហ្នឹងគឺជាការរលត់ទៅនៅសមុទ័យបានដល់ព្រះនិព្វានដែលមិនមានហេតុដែលនាំឲ្យទុកកើតឡើងនឹងឯងអញ្ចឹងការរលត់ទៅនៃរូបនេះជាឈ្មោះនៃព្រះនិព្វានទាំងដែលព្រះអង្គទ្រង់សម្ដែងនឹងឯងគឺវេទនាសញ្ញាសង្ខារក៏ព្រះអង្គទ្រង់ប្រកាសនៅលើបច្ច័យគឺភាសាហើយដែលវេទនាសញ្ញាសង្ខាររលត់នេះមិនមែនគ្រាន់តែឧបាទិនិរោធទេណាគឺវេទនាដែលរលត់ព្រោះរលត់ភាសាហ្នឹងគឺថា
ផស្សនិរោធាវេទនានិរោធោហ្នឹងណានិរោធានិរោធោហ្នឹងជាឈ្មោះនៃព្រះនិព្វានណានេះណាក៏ណាហ្នឹងឯងគឺជាធម្មតាទេធัวដែលកើតពីបច្ច័យប៉ុន្តែត្រង់ដែលព្រះអង្គសំដែងពីធัวទាំងឡាយដែលរលត់ទៅហ្នឹងណាព្រោះការរលត់ទៅនៃបច្ច័យយើងត្រូវកាន់យកនៃព្រោះការរលត់ទៅនៃបច្ច័យគឺព្រះនិព្វានក៏ណាមិនក្នុងរឿងឧបាទនិរោធទេធម្មតាឧបាទនិរោធអត់មានតាកទួងនឹងបច្ច័យអីទេគឺបានន័យថាអវ័យដែលកើតនឹងវាមានវិបរិណាមលក្ខណៈត្រូវរលត់ទៅជាធម្មតាទោះជាបច្ច័យនឹងមិនរលត់ក៏ធัวដែលកើតពីបច្ច័យត្រូវតែរលត់អានឹងយើងត្រូវឲ្យយល់ពីឧបាទនិរោធឧទាហរណ៍ដូចជាចក្ខុវិញ្ញាណអាស្រ័យចក្ខុកើតឡើងទោះជាចក្ខុនឹងមិនតាន់រលត់មិនតាន់គ្រប់អាយុតែចក្ខុវិញ្ញាណក៏ត្រូវតែរលត់ប៉ុណ្ណាត្រូវតែរលត់ពីព្រោះអវ័យដែលកើតឡើងត្រូវតែរលត់អញ្ចឹងយើងស្ដាប់ឲ្យបានថាការដែលរលត់ទៅនៃរូបព្រោះការរលត់ទៅនៃអាហារការរលត់វេទនាសញ្ញាសង្ខារព្រោះការរលត់ទៅនៃផស្សៈការរលត់ទៅនៃវិញ្ញាណព្រោះការរលត់ទៅនៃនាមរូបនេះព្រះអង្គប្រកាសនិរោធនឹងគឺព្រះនិព្វានណាកណាដូច្នេះព្រះនិព្វានគឺការរលត់ទុក្ខទុក្ខគឺបញ្ញខន្ធហើយនឹងដែលយើងចេះស្ដាប់ឲ្យពីរោះគឺកុំឲ្យយើងច្រឡំទៅនឹងឧបាទនិរោធអ្វីដែលកើតឡើងតែងរលត់ហ្នឹងនិរោធដែលរលត់ហ្នឹងគឺអត់មានចាំបាច់តលបច្ច័យរលត់ទេទៅណាដូចរូបកើតពីចិត្តជាសមុដ្ឋានអីចឹងចិត្តហ្នឹងរលត់ទៅក៏រូបក៏អត់តន់រលត់ព្រោះអាយុរបស់គេនៅមានមិនរលត់តាមចិត្តទេចិត្តរលត់ទៅតែខ្លួនឯងទៅប៉ុន្តែរូបរលត់ព្រោះសង្ខារធัวមិនទៀងមានអាយុគ្រប់ត្រូវរលត់ទៅដោយខ្លួនឯងមិនមែនរលត់ព្រោះការអស់ទៅនៃបច្ច័យទេដូច្នេះនៅពេលដែលយើងបានស្ដាប់ពាក្យថារលត់ព្រោះការអស់ទៅនៃបច្ច័យគឺព្រះនិព្វានអបបច្ចយាធម្មាធัวដែលអត់បច្ច័យទាំងបានជានិរោធគឺព្រះនិព្វានហ្នឹងនឹងសេចក្តីនៃពធัวដែលព្រះអង្គទ្រង់សំដែងយើងសិក្សាទៅពីរោះក្នុងសេចក្តីហ្នឹងកណាហើយនិយាយពីសំណួរនេះមិនដឹងសួរពីអីផងមើលមិនតាន់បានអស់ផងណាលំបាត់អវ៉ាតអីលោកគ្រូរតនាមកសម្ដែងនាងខ្ញុំបានចងចាំអវ៉ាតលោកគ្រូទី3ឆ្នាំកន្លងផុតទៅហើយចៅបានមកចូលផ្ទះនាងខ្ញុំពេលយប់បានលើកហិតខ្ញុំដែលមានមាសនិងលុយញ៉ាសរុបជាដុល្លារ74,000ដុល្លារប៉ុន្តែចៅគាត់មិនបានវាយធ្វើបាបក្រុមគ្រួសារនាងខ្ញុំទេពេលម៉ោង4ជិតភ្លឺនាងខ្ញុំភ្ញាក់ដឹងខ្លួនឡើងបានឃើញបាត់ហេតុនោះហ្នឹងហើយបានដឹងថាវាបាត់ហេតុហ្នឹងទៅនាងខ្ញុំក៏គិតថាចៅហ៊ានចូលលួចព្រោះកម្មឲ្យផលហើយយើងចង់ផាត់របស់ក្នុងលោកឲ្យទៀងម្ដេចបានបើផាត់ជីវិតខ្លួនឯងឲ្យទៀងមិនបានផងនឹងសัตว์លោកមានទុកព្រោះប្រកាន់របស់ក្នុងលោកថាជារបស់ខ្លួនដោយសារតែអវាទរបស់លោកគ្រូនេះហើយបានជាធ្វើឲ្យខ្ញុំមិនស្រក់ទឹកភ្នែកមួយតំណក់សោះហើយម្យ៉ាងទៀតក្រាន់តែនាងខ្ញុំបានចូលសមាទានសិលដំបូងលោកគ្រូក៏បានឲ្យអវាទថាសត្រូវកំថាឡើយច្រើនសូមបីតែ
មួយក៏មិនគួរឲ្យកើតមានដែរនាងខ្ញុំបានឮដូចនោះហើយក៏សម្រេចចិត្តថាទៅស្ដីរោគមនុស្សដែលនាងខ្ញុំធ្លាប់ឆ្លោះគ្នាកាលពីក្មេងហើយឈប់ស្ដីរោគគ្នារហូតមកព្រោះនាងខ្ញុំចង់ផ្ដាច់សត្រូវក្នុងជីវិតកុំឲ្យនៅសល់មួយឲ្យសោះលោកគ្រូឲ្យអាវាថាបើគេចង់គិតយើងជាសត្រូវគិតចោះតែសំខាន់យើងមិនទុកគេជាសត្រូវរបស់យើងឡើយឥឡូវបច្ចុប្បន្ននេះកំពុងមានសេចក្តីសោកដោយស្ដាប់អាវាររបស់លោកគ្រូដែលបានសម្ដែងទៅតាមព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធជាបិតាវិវត្តដាក់របស់យើងជាកូនឥឡូវកំពុងតែរៀនអាវាទមួយទៀតថាកុំខ្លាចការពិតឲ្យសិតក្នុងការកើតព្រោះបានយល់ដឹងថាគ្រប់យ៉ាងដែលកើតមានក្នុងជីវិតរបស់យើងមានហេតុបច្ច័យគ្រប់គ្រាន់សម្រាប់ឲ្យកើតហើយលែងទៀមទាតាមចិត្តចង់ព្រោះបានដឹងថាมันអាចទៀមទាតាមចិត្តចង់បានទេលោកគ្រូឲ្យអាវាថាទៅប្តឹងតឡាកាណាកាត់ក្តីឲ្យយើងឈ្នះព្រោះការពិតឬសំលេងមិនពីរោះព្រោះអកុសលវិបាករបស់ខ្លួនមិនទាស់ចិត្តនឹងអ្នករតីព្រោះបានដឹងថាមិនមានអ្នករតីណាធ្វើអាក្រក់ឲ្យយើងទេជាអកុសលវិបាករបស់ខ្លួនតែប៉ុណ្ណោះហើយក៏ជាអកុសលនៅក្នុងអ្នករតីរបស់គាត់ឯណោះក៏មិនក្តៅក្រហាយនឹងអកុសលវិបាករបស់ខ្លួនដែរព្រោះទីបំផុតយើងមិនប្រាថ្នាឲ្យបានសុខនៅក្នុងលោកនេះឯណាគឺប្រាថ្នាឲ្យរួចផុតចាកទុក្ខទេតើមានតែព្រះនិព្វានទេដែលជាអមតៈព្រះនិព្វានបរមសុខប្រះចាកខណ្ឌសុខព្រោះអស់ទៅនៃបច្ច័យតតែងហេតុតែគុណនៃសម្បត្តិអវាទរបស់លោកគ្រូទាំងអស់នេះហើយទើបធ្វើឲ្យនាងខ្ញុំតែងតែចង់បានរាថ្វាយបង្គំពុទ្ធវធព្រះសង្ឃហើយនឹងជំនួសដែលខ្ញុំសាកសួរសង្រួមក្នុងអេនត្រីបាទិមកប្រសង្ឃវរៈប្រែថាម៉េចគណាសង្រួមក្នុងអេនត្រីហើយនឹងបបាទិមកប្រសង្ឃវរៈនឹងមាន2ណាអេនត្រីយៈសង្ឃវរៈនឹងគឺការសង្រួមភ្នែកជាជាចមោនដាតកាយចិត្តនឹងគឺដោយសារមានការបិទទ្វារទាំង6ហ្នឹងដោយជាវណ្ណចិត្តនឹងឯងមានសតិប្រព្រឹត្តទៅក្នុងជាវណ្ណចិត្តដល់តែមានសតិប្រព្រឹត្តទៅក្នុងជាវណ្ណចិត្តគឺជាការបិទมันអាចមានអកុសលកើតទេព្រោះអកុសលដែលកើតគឺជាអកុសលជាវណ្ណហើយបើជាវណ្ណក្នុងពេលហ្នឹងមានស្មារតីទៅហើយហៅថាសតិសង្វរៈបរិសុទ្ធទៅដោយសតិនឹងឯងក្នុងអេនត្រីទាំង6ហ្នឹងហើយបបាទិមកប្រសង្វរៈហ្នឹងគឺបានដីថាជាការដែលអ្នកបួសសង្រួមទៅនៅក្នុងសិក្ខាបទបបាទិមកបាទិមកដែលជាប្រធានក្នុងសិក្ខាបទដែលមានសម្ដែងចំនួនបណ្ណាបណ្ណាហ្នឹងណាហើយសិក្ខាបទច្រើនទៀតក្នុងខណ្ឌកៈហ្នឹងប៉ុន្តែដែលជាមេប្រធានហ្នឹងគឺក្នុងបបាទិមកហ្នឹងក៏ណាដែលបាទិមកខនេះគឺប្រែទៅក៏ល្អណាស់ក៏ណានឹងឯងប្រែទៅគឺធ្វើឲ្យយើងមានសេចក្តីជ្រះថ្លានៅក្នុងសាសនាហ្នឹងយ៉ាងក៏ដូចជាអវាទបាទិមកប្រែមកថាជាប្រធាននៃអវាទចឹងទៅនឹងឯងហើយបើប្រែទៅតាមសັບទៅដូចថាបាតិមោខៈណាបតិប្រែទៅធ្លាក់ចុះទៀត
កណាហើយមោក្ខៈគឺថារួចផុតប្រែមកថារួចផុតពីការធ្លាក់ចុះធ្លាក់ចុះទៅកាន់សេចក្តីទុក្ខធ្លាក់ចុះកាន់វដ្ដសង្សារធ្លាក់ចុះកាន់អបាយភូមិអីអីហ្នឹងគឺថាបានរួចផុតអញ្ចឹងគឺបាតិមោកនឹងឯងទាំងមានព្រះអត្ថកថាបញ្យលច្រើនប្រែពាក្យបាតិមោកនឹងនៅក្នុងគម្ពីរឧទានទាំងកណាអត្ថកថាដែលបានសំដែងនៅក្នុងមេឃយវៈមេឃយសោតនឹងឯងហើយទីនៅក្នុងនឹងក៏ព្រះអង្គទ្រង់ប្រកាសសំដែងតាកទួងទៅនឹងការសង្រួមក្នុងបាតិមោកអត្ថកថាឲ្យតែបានពុទ្ធិកាមួយបាតមកបត់គឺថាបញ្យលយ៉ាងពិសដាហ្មងតែក្នុងគម្ពីរឧទានណាអញ្ចឹងគុណចាស់សបាយប្រទេសក្នុងការសិក្សាបត្រៃបីដកព្រះអត្ថកថាហើយសេចក្តីដែលបាសិកាបានសរសេរពីខាងដើមមកហ្នឹងក៏រស់ហើយបាសិកាសបូនីហ្នឹងគឺអត់មានសម្មើសម័យអត់មានយល់សពអត់មានរឿងអីដតីខុសពីធម៌ទេគឺថាសរសេរមកចំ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 សេចក្តីនៃពធัวដែលបានស្ដាប់និងបានប្រព្រឹត្តបរិបត្តិហើយចំណុចដែលកំពុងតែប្រតិបត្តិឲ្យសក់ចិត្តជាមួយនឹងការពិតឲ្យសិតក្នុងអ្វីអ្វីដែលកើតឡើងហ្នឹងអបរំចិត្តឲ្យព្រមនេះគឺថាសូមឲ្យបាសិកាសបុនីបានជោគជ័យក្នុងការសិក្សាប្រតិបត្តិទាំងសូមអនុមោទនាទុក្ខបត្តាចនិនទុក្ខាភេយាមបត្តាចនិតភេយាសោកម្មបន្តាចនិសោកាហន្តសម្បេបេបាណេណោទុក្ខធុក្ខដែលលះកាត់ក្តីកង្វល់ហើយមកប្រជុំគ្នាព្រោះប្រាប់ណាយកតនតចិនស្ដាំខតិញស្នាពេលនិញសមបរិស័ទដែលប្រនិបត្តិក៏ត្រីត្រាកុំពលប្រាំប្រការ
ដោយល្អនៅមែងបានពួនគឺបញ្ញាបញ្ញាគឺជាប្រតិបំភ្លឺឲ្យឃើញតាមពិតនៅក្នុងជីវិតជីវិតគឺជាសច្ចធម៌បុគ្គលដែលបានឃើញនៅសច្ចធម៌រមែងចោលអស់នៅទុក្ខទោសទាំងឡាយទាំងពួងសូមអនុមោទនីអនុមោទនីត្រង់ត្រាប់ស្ដាប់ព្រះធម៌ទេសនាដោយគោរពសូមអនុមោទនីណាទៀតសាកែអីហ្នឹងឯងណាគណៈទាំងខ្ញុំប្រកាសថាសូមនមស្ការបាយគុំចំបែងនៃបត្រៃរតដែលជារតនៈដ៏ឧត្តមភាសាគង់ខ្ពស់លើសលោកទាំងនឹងសូមនមស្ការថ្វាយបង្គំគុណចាស់ព្រះអង្គគ្រូបច្ចារតកាបានរៀបចំបច្ចារតកាថ្មីទេណាវត្តមហាត្រៃកណានៅស្ដេចទីកណាដោយប្រហាប់ទេអនុគ្រោះគុណចាស់ព្រះអង្គមេកត់គ្រប់កត់ទាំងអស់ទាំងកណានឹងកណាគុណចាស់គ្រប់ព្រះអង្គមួយអន្តរដោយលោកចៅសង្កាត់អូឡាំពិកណាបានអញ្ជើញមកចូលរួមជាកិត្តិយសក្នុងពិធីបុណ្យខួបសម្រាប់7ថ្ងៃនិង100ថ្ងៃដើម្បីឧទ្ទិសបុណ្យកុសលដល់បាសិកាម៉ៅកុលទាំងណាហៅកដែលជាញោមស្រីរបស់គុណចាស់ព្រះភិក្ខុនួនសុភាយ້ອຍដែលត្រូវជាប្រធានកត់លេខ10ពុទ្ធមហាមន្ត្រីនេះហើយនឹងភិក្ខុនួនសំណាងត្រូវជាក្មួយហើយនឹងក្រុមគ្រួសារបងប្អូនតកូលនួនទាំងអស់ទាំងណានួនសុខាន់នួនសុខលីននួនសុខស្រីនួនសម្បត្តិនួនសាយ័ននួនសុខឡែនដែលមានលោកបាសកនួនយ៉ងត្រូវជាបៃតាត្រូវជាញោមប្រុសគុណចាស់ហើយក៏ជាស្វាមីនៃបាសិកាម៉ៅកុលដែលបានចែកឋានទៅនឹងក្នុងកម្មវិធីបុណ្យថ្ងៃអាទិត្យល្ងាចនេះព្រោះណាក្នុងថ្ងៃ1100ខែពិសាក្នុងឆ្នាំរកានុប្បស័កពុទ្ធសករាជ2561នឹងសូមអនុញ្ញាតពីគុណចាស់ហើយនឹងលោកចៅសង្កាត់ណាព្រមទាំងភិយានិងលោកគ្រូអាចារ្យកម្មការពុទ្ធបរិស័ទញាតិញោមបងប្អូនកូនចៅគ្រប់គ្នាបានស្ដាប់តាមរយៈគុណចាស់ព្រះអង្គព្រះបញ្ញាបច្ចតោលោកថតចាប់ផ្សាយទៅនេះផងក្នុងទីឆ្ងាយចិត្តបាទបានជ្រាបថាពិធីបុណ្យនៅនាវត្តមហាមន្ត្រីចឹងគឺបុណ្យខួប7ថ្ងៃ100ថ្ងៃញោមស្រីដែលកណាប់គុណចាស់ដែលជាមេកត់លេខ10នេះតែម្ដងខ្ញុំប្រកាសណានឹងបានអរតនីនៅព្រះពុទ្ធរិកាដែលគុណចាស់ក៏សឹងតែបានជ្រាបហើយដែលព្រះអង្គទ្រង់សម្ដែងនៅក្នុងប្រកណ្ណកៈវគ្គ
ទីបព្វកម្មបុណ្យកុសលដែលព្រះអង្គទ្រង់បានបំពេញមកគណៈក្នុងការគោរពបូជាចំពោះអ្នកមានគុណក្នុងកាលនោះដែលព្រះបរមពោធិសត្វអង្គជាសង្ឃព្រាហ្មណ៍ហ្នឹងហើយកូនព្រះអង្គបានទៅរៀននៅនគរតកសិលាហើយក្រោយមកបានត្រាស់ដឹងជាព្រះបជាកពុទ្ធបរិនិព្វានទៅអ្នកស្រុកនៃភូមិក៏កសាងនៅវិចេតដីទៅព្រះបរមពោធិសត្វសង្ឃព្រាហ្មណ៍ហ្នឹងក៏បានជើញទៅបានដឹងជាក្តីទាំងអស់ហ្នឹងក៏បានថែរក្សាវិចេតដីនឹងឯងហើយក្នុងដំណើររបស់ព្រះអង្គទ្រង់ស្ដេចយាងទៅក្រុងវេសាលីហ្នឹងគឺជាផលនៃបុណ្យក្នុងកាលហ្នឹងក្នុងកាលដែលព្រះអង្គជាសង្ឃព្រាហ្មណ៍ក្នុងការគោរពគុណនឹងឯងថាអញ្ចឹងគឺព្រះអង្គក៏ទ្រង់ត្រាស់ប្រទានអាវាទដល់ភិក្ខុទាំងឡាយឲ្យបានសម្រេចមគ្គផលអង្គទ្រង់ត្រាស់ថាសុខាមត្តបរិជាគាបះសេជេវិបលាំងសុខังចាជេមត្តាសុខังធីរោសម្បះសังវិបលាំងសុខังគឺមកគាថានឹងដែលព្រះអង្គត្រាស់ថាអ្នកប្រាជ្ញដែលបានឃើញនៅសេចក្តីសុខដ៏ទូលាយគឺរមែងលះបង់នៅសេចក្តីសុខល្មមប្រមាណនឹងព្រះអង្គទ្រង់រំលឹកដាស់តឿនចំពោះបុគ្គលជាទូទៅទៅតាមគតិរបស់អ្នកប្រាជ្ញគតិបណ្ឌិតនឹងទៅនៅពេលដែលយើងដឹងថាមានសេចក្តីសុខដ៏ធំទលំទលាយដោយប្រការណាចឹងយើងអាចលះបង់នៅសេចក្តីសុខតូចសេចក្តីសុខល្មមប្រមាណនឹងទៅដើម្បីដូរយកឲ្យបាននៅសេចក្តីសុខដ៏ធំទលាយសេចក្តីសុខដ៏ធំទលាយដែលឈ្មោះថាវិបលាំងសុខខាងនេះគឺព្រះអតិកថាបញ្ញុលថាបានដល់ព្រះនិព្វានទេជាសេចក្តីសុខដែលមិនវិលត្រឡប់មករកសេចក្តីទុក្ខវិញទេព្រោះរឿងទុក្ខនេះវាជារឿងបំរើបញ្ញខណ្ឌដែលយើងតែងតែប្រកាន់ជាខ្លួនយើងទៅម្ល៉េះហើយក៏យើងមិនអាចនឹងដោះការជាប់ជំពាក់ការប្រកាន់ហួងហែងការដែលយើងត្រូវក្នុងតណ្ហាដែលស្វែងរកអ្វីៗសពគ្រប់នឹងដើម្បីខ្លួនយើងនឹងអ្នកបរិភោគអ្នកសែបសោយអ្នកមានអ្នកបាននឹងយើងដោះស្រាយមិនរួចមកពីយើងអត់បានដឹងឧបាទានខណ្ឌនឹងបាទានខណ្ឌប្រព្រឹត្តទៅជាធម្មតាដោយមានជាតិជាបច្ច័យមានជារៀបជាធិមរណៈជាធម្មតាអញ្ចឹងហ្នឹងឯងក្នុងលោកសន្និវាសមានអ្នកណាគេចរួចបានទេសិតតែចង់គេចអំពីជារៀបជាធិមរណៈហ្នឹងអញ្ចឹងក៏ណាមិនចង់បាត់បង់ជីវិតទៅមានទ្រព្យសម្បត្តិត្រូវចំណាយរាប់ម៉ឺនដុល្លារដើម្បីព្យាបាលរោគយ៉ាងណាក៏ព្រមដែរឲ្យតែបានជាឲ្យតែបាននៅរស់ក៏ប៉ុន្តែក៏មិនអាចធានាអាយុជីវិតដោយសារមាសប្រាក់លុយកាក់ទ្រព្យសម្បត្តិទាំងអស់នោះបានតែដោយសារមានបុណ្យណាដែលបានឲ្យបដិសន្ធិជាមនុស្សហើយឧបត្ថម្ភទំនុកបម្រុងទាំងគុណមេត្តាបិតាអញ្ចឹងគឺការដែលពុទ្ធបរិស័ទយើងស្រឡាញ់ជីវិតហ្នឹងស្រឡាញ់ឲ្យហើយទៅឥឡូវហ្នឹងក្នុងការដែលយើងស្រឡាញ់ជីវិត
ត្រូវថែរក្សាជីវិតនឹងឲ្យជាការរក្សាដ៏ល្អត្រូវប្រើប្រាស់ឲ្យមានប្រយោជន៍ដល់ខ្លួនឯងដល់អ្នករតីសង្គមជាតិសាសនាព្រោះដល់ទៅពេលមច្ចរាជមកដល់យើងក៏មិនអាចបណ្ដោះបណ្ដៃអង្វរកសុំពីវេថ្ងៃអីទៅទៀតបានឡើយឥឡូវនេះគឺយើងភ្ញាក់រលឹកដឹងខ្លួនហើយអ្វីដែលជាប្រយោជន៍យើងធ្វើឲ្យហើយទៅទាំងដៃជើងអីហ្នឹងយើងគិតមើលមើលមានតម្លៃប៉ុណ្ណាគេកាត់ដៃឲ្យយើង10,000ដុល្លារក៏យើងមិនព្រមកាត់ជើងឲ្យយើង20,000ដុល្លារក៏យើងមិនព្រមខ្វេះក្របភ្នែកយើងឲ្យប្រាក់ប៉ុណ្ណាក៏យើងមិនព្រមប៉ុន្តែដល់ពេលស្លាប់បាត់ទៅទាំងអស់ណាភ្នែកជាជាដៃជើងអវយវៈហ្នឹងបេះដូងយើងហ្នឹងយើងមើលមើលរាល់ថ្ងៃហ្នឹងតែយើងត្រូវថាដោបេះដូងដាក់បេះដូងសត្វបនិមិត្តបេះដូងថ្មអីអីហ្នឹងក៏ព្រមដែរតែបានរស់ហើយរាប់ម៉ឺនដុល្លារផងទាំងឥឡូវយើងនៅមានបេះដូងហ្នឹងយើងកាត់ថ្លៃមិនបានទេប៉ុន្តែប្រយ័ត្នតែយើងប្រមាថធ្វើប្រហែលគឺបាបហ្នឹងយកជីវិតរបស់យើងដៃជើងហ្នឹងទាំងចិត្តគំនិតទៅប្រើប្រាស់អស់ហ្នឹងឯងយើងមើលមើលថ្លើមយើងហ្នឹងត្រូវដូរប្រមាណ10,000ដុល្លារកលៀតហ្នឹងត្រូវដូរប្រមាណ10,000ដុល្លារអាហ្នឹងយកកលៀនអ្នកតន្ត្រីដែលគេគ្រោះថ្នាក់ចរាចរណ៍អីចឹងទៅគេអាចថាបរិច្ចាគឲ្យពេទ្យឲ្យអីចឹងទៅគេយកមកដូរអីអីឲ្យយើងហ្នឹងចឹងក៏អស់លុយតិចច្រើនអីក៏ទៅតាមហ្នឹងយើងមានអវយវៈរបស់យើងស្រាប់នេះយើងត្រូវគិតពីតម្លៃនៃអវ័យដែលយើងមានហ្នឹងហើយយើងដឹងថាมันអាចគ្រប់គ្រងបានរហូតទេមុខតែបូជាទៅក្នុងភ្លើងហ្នឹងហើយតែកាលណាវិញ្ញាណប្រាស់ទៅហើយដូច្នេះត្រូវប្រញាប់ប្រញាប់ប្រើប្រាស់ឲ្យហើយឲ្យសមនឹងរបស់ដែលមានតម្លៃហ្នឹងឲ្យបានជាប្រយោជន៍ជួយខ្លួនយើងជួយប្រទេសជាតិប្រសាសនានឹងឯងដែលដល់ពេលមរណាយើងក៏មិនប្រឆាំងមិនតវ៉ាមិនប្រទង់ប្រទែងអីទេណាមួយទីពឹងក៏យើងបានបំពេញសមរម្យហើយដោយថាយើងមានរថយន្តអញ្ចឹងយើងប្រើប្រាស់អីអូវអស់ថ្លៃអញ្ចឹងណានឹងឯងគុណចាស់អង្គព្រះញាបចោតតោថ្ងៃហ្នឹងបរិច្ចាករថយន្តណាបានខ្ញុំកណាមកល្ងាចនឹងឯងបងសោមរតនៈក៏គាត់ដោដោះអីចឹងទៅគុណចាស់គង់ម៉ូតូមកកាត់ភ្លៀងពីវត្តណាឡោមកទៅទឹកអស់នឹងឯងនឹងឯនេះគឺក្រាន់តែចង់លើកឡើងថាអ្វីដែលយើងប្រើប្រាស់អស់អស់ថ្លៃចឹងទៅដល់តែពេលវាខូចទៅក៏អើយើងមានស្ដាយអីព្រោះយើងប្រើណាប្រើណីឲ្យទិញរថយន្តមកដឹកឲ្យវាយវ៉ាន់រត់ទៅទូទានចំណេញអីសម្បើមចាស់ទៅលក់ថោកថោកក៏លក់ទៅអីចឹងទៅនឹងគ្រាន់តែឧទាហរណ៍យ៉ាងណាមិញនេះយើងប្រើប្រាស់ណានីទៅដូចគុណចាស់គង់នៅក្នុងភ្នោះប្រើទាំងអស់តាំងតែពីចុងសក់ចោះមកដល់ប្របាពីប្របាឡើងមកដល់ប្រសិយស័កប្រើប្រាស់ទំដប់ទំពួតកាសាវៈប្រព្រឹត្តទៅគ្រប់គ្រងដោយធัวដោយវិន័យប្រើណាប្រើណីប្រើមិនមែនដើម្បីហួងហែងទេប្រើដល់ពេលវេលាចោលទៅតែម្ដងប៉ុន្តែសាងព្រហ្មយាមដោយសិលសមាធិបញ្ញាហើយជាស្រែបន់ដល់មនុស្សនិងទេវតាបានជាបដិគ្គាកៈដល់អ្នករស់អ្នកចែកឋានអីទៅបានទាំងអស់នឹងឯងទាំងបានជាប្រយោជន៍ធំតលំតលែងណាស់យើងកុំចាំបាច់គិតដល់សិលរបស់ព្រះសង្ឃគ្រាន់តែយើងសិល
5មិនបាច់ដល់តែ8ហើយមិនបាច់និយាយឲ្យគ្រប់5ទេនិយាយតែ1យើងកាន់5ហើយនិច្ចសិលប៉ុន្តែគ្រាន់តែបាណាទេបាតាវេរមណីមួយមើលមើលយើងជួយដល់សពសត្វទាំងអស់ឲ្យមានជីវិតរស់នៅដោយសារយើងមិនបៀតបៀននេះចូលនៅក្នុងអភិយទៀតនេះជាបណ្ឌិតទៅនៅក្នុងធម្មតវៈវគ្គទី19នៃបគិយថាធម្មបទព្រះអង្គសម្ដែងថាអ្នកតេអ្នកបណ្ឌិតោហោតេយេវតាពហុភេសតេខេមៃអវេរីអភិយោបណ្ឌិតោតេបវុជតេណែមិនជាបណ្ឌិតដោយគ្រាន់តែចេះនិយាយច្រើនទេខេមៃមានសេចក្តីសែមសានអវេរីមិនមានប្រព្រឹត្តបញ្ញាវេរីដល់សពសត្វទាំងអស់ព្រះអត្ថកថាបញ្យលអវេរីហ្នឹងទេអភិយោហ្នឹងគឺឲ្យការមិនមានភ័យដល់អ្នកដទៃនេះបានហៅថាជាបណ្ឌិតអញ្ចឹងគឺក្នុងការដែលពុទ្ធបរិស័ទយើងពិចារណាគ្រាន់តែបាណាទេបាតាវេរមណីមួយប៉ុណ្ណឹងមើលមើលបងប្អូនកូនចៅត្រូវឃើញគុណអ្នកមានសិលឲ្យសេចក្តីសុខដល់សង្គមជាតិពិភពលោកណាពិភពលោកទទួលការគម្រាមកំហែងនឹងដោយសាររឿងអ្នកអត់សិលទេតើត្រូវបាញ់ត្រូវសម្លាប់អីចោរកម្មសពគ្រប់យ៉ាងណាគឺថាដោយសារអ្នកអត់សិលតែអ្នកដែលមានសិលឲ្យសុខឲ្យស្ងប់ឲ្យត្រជាក់យើងក៏មើលមកផ្ទុយស្រឡះដោយអត់បានឃើញគុណអ្នកមានសិលដូចប្រសងអីចេះថាលោកបួសសងំយកសុខយកស្រួលគិតតែប្រយោជន៍ខ្លួនឯងអីមែនទេចឹងប្រសងគឺប្រព្រឹត្តទៅដើម្បីជាប្រយោជន៍ធំតលំតលែងណាស់ដល់ទៅប្រទេសជាតិប្រសាសនាគឺយើងគិតមើលតាមគុណហ្នឹងទៅដោយសីលាទីគុណជាដើមឬក៏មើលទៅក្នុងបីដកលេខ20អាកង្ខាយសោតព្រះអង្គសម្ដែងគុណឡើង17ចំណុចនឹងឯងទាំងអស់នេះគឺគ្រាន់តែរំលឹករៀបរាប់ពីការដែលយើងត្រូវប្រើប្រាស់ជីវិតរបស់យើងឲ្យមានប្រយោជន៍នឹងឯងយើងអាចលះបង់សេចក្តីសុខដោយថាដីសុខក្នុងអាហារបរិភោគឆ្ងាញ់អីអីដោយប្រការផ្សេងផ្សេងចឹងទៅក៏យើងអាចថាប្រកេនប្រសងដែរនឹងឯងយើងហាន់បិណ្ឌបាតទៅអីទៅយើងក៏មិនបាច់ចាំដោយថាចំណីដល់ត្រកាលដែលល្អដែលប្រណិតអីចឹងក៏មិនចាំបាច់ទេឲ្យតែបានប្រសងទៅឬក៏កូនចៅជូនមេត្តាបិតាអីចឹងទៅឲ្យគាត់បានពិសាទៅយើងលះបង់សេចក្តីសុខទាំងអស់ហ្នឹងព្រះអត្ថកថាបញ្យលទាំងសេចក្តីសុខក្នុងរឿងបិណ្ឌបាតអីអីជាដើមនឹងឯងហាបរិភោគអីអីហ្នឹងក៏លះបង់មិនចាំបាច់ប្រណិតមិនចាំបាច់ឆ្ងាញ់អីក្នុងពេលវេលាហ្នឹងដើម្បីប្រសងមុនបិណ្ឌបាតដាក់បាតលោកចឹងទៅហើយយើងក៏បរិភោគវៃវៃគឺថាដើម្បីឲ្យរស់ចិញ្ចឹមសិលចិញ្ចឹមការសិក្សារៀនសូត្រឲ្យបានជាធនធាននៃពុទ្ធបរិស័ទល្អប៉ុណ្ណឹងមិនចាំបាច់យើងយកអាការដែលហឹកហាក់ហឺហាឆ្ងាញ់ពិសាទំនើបប្រណិតអីមកជាបឋមប្រធាននៃជីវិតទេគឺយើងមិនមែនបរិភោគចិញ្ចឹមកិលេសទេមិនមែនចិញ្ចឹមលោភៈទោសៈមោហៈដែលជាសត្រូវនៃជីវិតរបស់យើងទេបុគ្គលងងខ្លៅជាកំពូលសត្រូវនឹងខ្លួនឯងទេរឿងអ្នកដតីខាងក្រៅមិនជាសត្រូវដូចតែខ្លួនឯងល្ងងទេណារឿងអ្នកដតីជួបប្រហែលថ្ងៃយើងត្រ
្រមបន្តិចទៅប្រាប់ខ្លួនយើងទៅថាបន្តិចទៅវាកន្លងហួសទៅហើយអញ្ចឹងទៅអត់ធន់ទៅកុំឲ្យបង្ករឿងរាវអីធំដុំគឺថាយើងការប្រព្រឹត្តធัวហ្នឹងឈ្នះអធัวទេអកោថេនៈជីនេកោថាំងអាសាតហុងសាទុនេជីនេអញ្ចឹងទៅទោះជានៅជួបគ្នាប្រហែលឆ្នាំក៏មិនគួរឲ្យយើងខ្លាចដូចជាភ័យក្នុងវត្តដាក់ដែលយើងមានជាតិជាអណែករហូតដល់ទៅផុតពីពុទ្ធសាសនាទៅទៀតទៅណ៎ណាជួយប្រាប់ផ្លូវយើងអានេះបានគួរភ័យដែលហៅថាភិក្ខុជាអ្នកឃើញភ័យក្នុងវត្តដាក់នោះនឹងឯងតែអញ្ចឹងគឺនៅក្នុងការដែលយើងរស់នៅជួបប្រទេសរឿងអីយើងត្រូវរៀនអត់ធន់ណាទាំងអំណត់មានអំណាចហើយផ្ដាច់នៅកម្មពៀវេរាបានទៀតដោយសារការដែលយើងមិនចង់ពៀវេរាទៅជាមួយនឹងណានាណានាហ្នឹងយើងមានសត្រូវតែម្នាក់ក៏ចាត់ទុកថាច្រើនហើយទោះជាអ្នកអតីតតាំងយើងជាសត្រូវក៏ដោយក៏ប៉ុន្តែយើងជាយាមកុំឲ្យមានបាបកម្មពៀវេរាជាមួយគ្នានឹងអ្នកអតីតណានាយើងមកពិចារណាវាជាវិបាកកម្មរបស់យើងមួយផ្នែកដែលបានឃើញរូបហើយដឹងរឿងឮសំឡេងហើយដឹងរឿងនេះអាការឃើញការឮនឹងវាជាវិបាករបស់កម្មកម្មជាបច្ច័យឲ្យកើតឡើងត្រូវឃើញអីត្រូវឮអីវាទៅតាមកម្មនឹងឯងអកុសលកម្មរបស់អ្នករតីវាជារឿងសត្វលោកប្រព្រឹត្តទៅតាមកម្មរៀងខ្លួនចឹងទៅយើងរៀនឲ្យបានស្ងប់រងាប់ទៅយើងមានស្មារតីល្អធ្វើកិច្ចការងារល្អបានជួយដល់ខ្លួនឯងសង្គមគ្រួសារប្រទេសជាតិសាសនានឹងគឺជាប្រយោជន៍ក្នុងជីវិតនឹងឯងដែលយើងលះបង់សេចក្តីសុខបន្តិចបន្តួចល្មមប្រមាណនេះដែលព្រះអង្គត្រាស់ថាមត្តាសុខៈបរិជាគាដែលបរិជាលះបង់សេចក្តីសុខល្មមប្រមាណនឹងឯងកាលណាបើយើងឃើញថាសេចក្តីសុខដ៏ធំតលុំតលាយនឹងមកពីការលះបង់សេចក្តីសុខល្មមប្រមាណនឹងយើងលះបង់សេចក្តីសុខតូចដោយយកសេចក្តីសុខធំនេះនឹងឯងយើងមើលដូចជានៅក្នុងរឿងកាលាយដ្ឋជាដកក្នុង3ដកលេខ58ព្រះកថាលោករៀបរាប់ក្នុងកាលនោះព្រះអនន្តជាព្រះរាជាហើយព្រះបរមពុរិស័ទនឹងជាធម្មានុសាសកៈជាអ្នកប្រទានអាវាធัวដល់ព្រះរាជាហើយក៏បានទៅដាក់តំណាក់នៅក្នុងព្រៃមួយហ្នឹងហើយក្នុងកាលនោះស្វាវាចុះពពពពីលើចុងឈើមកវាមកចាប់យកសណ្ដែកដែលជាចំណីសេះហ៎នឹងឯងចំណីសេះតទីនាងនឹងណៃដាក់ពេញក្នុងមាត់រួចទៅវាចាប់នឹងដៃរបស់វាទៀតឲ្យឡើងដាប់ណែនហើយឡើងទៅលើដើមឈើវិញពពឹបទៅខ្លាចមនុស្សហ៎ស្រាប់តែវាមានសណ្ដែកមកក្របរុះពីដៃនៅពេលដែលសណ្ដែកមកក្របរុះពីដៃនឹងវាកវែងសណ្ដែកនៅមកក្តាប់នឹងចោលទៅទាំងអស់ខ្ជាក់ចេញពីមាត់ទៀតស្ទុះមករួក្របសណ្ដែកមកក្របតែណាដល់រួចអត់ឃើញឡើងទៅហើយក៏អង្គុយសំកុកដូចជាមនុស្សចាញ់ក្តីអាហ្នឹងតាមពាក្យព្រះអត្តកថាទាំងអញ្ជប់អញ្ចឹងសោកសៅហើយក្នុងការហ្នឹងព្រះជាទួតឃើញអញ្ចឹងទៅក៏ព្រះអង្គក៏ជ្រាបសេចក្តីនឹងខ្លះខ្លះក៏ប៉ុន្តែសូមយោបល់អំពីព្រះបរមពុរិស័ទបានព្រះអង្គសម្ដែងទៅស្វាហ្នឹងវាល្ងងលះបង់របស់ច្រើនដើម្បីមកស្វែងរករបស់តិចនឹងវាមិនបានអាតិចនឹងទៅទៀតហើយបានព្រះបរមពុរិស័ទថាដូចមនុស្សយើងខ្លះអញ្ចឹងលះបង់នៅរបស់ច្រើនមកចង់បានរបស់តិចនេះ
នឹងឯងហ្នឹងជាសេចក្តីខ្លឹមសារទាំងដែលយើងបានជួបនឹងពុទ្ធសាសនាទៀតហើយរឿងដែលយើងត្រូវការអ្វីៗក្នុងលោកនេះណាបើអត់មានអត្ថភាពទេអត់មានបញ្ញខន្ធទេចាំបាច់រស់អីបច្ច័យ4អីបើអត់មានបញ្ញខន្ធទេនោះដល់អត់មានកិលេសទេនោះបើដូចជាថាមានការស្រេកឃ្លានផ្លូវកាយបានយើងរកអាហារបរិភោគហើយអាការស្រេកឃ្លានផ្លូវចិត្តដោយកិលេសបានយើងចេះតែមិនគ្រប់មិនក្រន់សម្បត្តិក្នុងលោកហ្នឹងអាហ្នឹងមកអំពីវាមានរូបកាយហើយវាមានកិលេសហ្នឹងអញ្ចឹងទេតើបើអត់មានរូបកាយអត់មានកិលេសមានចាំបាច់បានអីរបស់ក្នុងលោកមានន័យមានខ្លឹមសារអីដូច្នេះបានជាត្រូវប្រព្រឹត្តធម៌ដើម្បីសេចក្តីសុខដ៏ធំតលាយគឺព្រះនិព្វានដោយមិនចាំបាច់ខ្វាយខ្វល់នឹងរបស់អវ័យក្នុងលោកនេះទេបើដូចថាយើងជារោគទៅហើយមានចាំបាច់រស់ឆ្នាំធ្វើអីអាតែយើងមានបញ្ញខន្ធនេះដូចជារោគអញ្ចឹងឬដូចជាតំបៅអញ្ចឹងដែលយើងឈឺតំបៅនឹងដោយការស្រេកឃ្លាននឹងត្រូវបរិភោគអានឹងដូចបាត់ឆ្នាំអញ្ចឹងហើយឆ្លៀកពាក្យអីអីទាំងអស់នឹងដូចជាសម្ពុតរុំតំបៅអញ្ចឹងនឹងឯងទាំងហើយតើយើងគិតត្រេកអរជាមួយគ្នានឹងតំបៅនឹងរោគនឹងបង្អួតបង្អោឆ្នាំគ្នានឹងហីខ្ញុំបានឆ្នាំយ៉ាងនេះខ្ញុំបានឆ្នាំយ៉ាងនោះពិតមែនតែយើងត្រេកអរនឹងឆ្នាំប៉ុន្តែត្រូវតែឆ្នាំដើម្បីយកមកព្យាបាលរោគអ្វីដែលយើងត្រេកអរគឺត្រេកអរនឹងជារោគឯណោះទេណោះហើយឆ្នាំត្រឹមតែបច្ច័យ4អីអីនេះมันអាចឲ្យរួចពីបញ្ញខន្ធបានទេតើតែប្រព្រឹត្តព្រមចរិយាធម៌សិលសមាធិបញ្ញាដែលគុណចាស់គង់នៅក្នុងប្រភ្នោះហ្នឹងឯងបានធ្វើឲ្យបច្ច័យ4ដែលប្រើប្រាស់ទៅតាមបច្ច័យសន្និសិទ្ធសិលទៅតាមក្នុងអាជីវៈបរិសិទ្ធសិលក្នុងការចិញ្ចឹមជីវិតបរិសុទ្ធហ្នឹងប្រព្រឹត្តសិលសមាធិបញ្ញាទៀតបានធ្វើឲ្យបច្ច័យ4ហ្នឹងស័ក្តិសិទ្ធដោយសារមានអរិយមេអង្គ8បានធ្វើឲ្យអស់បញ្ញខន្ធទៅគឺតណ្ហខយរតោហោតេសម្មាសម្ពុទ្ធសាវកោសាវករបស់ព្រះសម្មាសម្ពុទ្ធរមែងត្រេកអរនឹងការអស់ទៅនៃតណ្ហាគឺព្រះនិព្វានការត្រេកអរនឹងព្រះនិព្វានដោយយើងត្រេកអរនឹងជារោគអញ្ចឹងនឹងឯងប៉ុន្តែមនុស្សយើងសប្ងៃមើលពងអួតឆ្នាំគ្នាទេឆ្នាំនឹងឯងអើយខ្ញុំមានពេញកបោប៉ុន្តែឯងអត់មានឆ្នាំអីសោះវារបៀបអញ្ចឹងទេនឹងឯងម្លោះហើយត្រេកអរនឹងបានឆ្នាំទៅអត់មានគិតជាបាលរោគអីទេព្រោះក្រែងលោជាទៅវាអត់បានឆ្នាំនឹងពងអួតគ្នាអញ្ចឹងទៅទៀតដែលខ្លាចនៃពៀនណាខ្លាចនៃពៀនអត់បានសុខអត់មានអីអត់បានអីហ្នឹងនឹងឯងតែតាមពិតមកពីអត់បានកំណត់អត់ដឹងឧបាទានខណ្ឌនេះដែលដូចជារោគអញ្ចឹងឲ្យតែពុទ្ធបរិស័ទកំណត់រោគកតោបញ្ញខណ្ឌជារោគព្រះនិព្វានអរោគកតោមិនមានរោគឲ្យច្បាស់អញ្ចឹងទៅមានចិត្តបង្អោនទៅរោគព្រះនិព្វានដែលមិនមានរោគហើយដល់អញ្ចឹងយើងឲ្យចក្តីសំខាន់អីជាមួយនឹងឆ្នាំជាមួយនឹងបច្ច័យ4នេះដែលមានអីបានអីហ្នឹងដោយសារតែមានខណ្ឌទេតើបានវាលំបាកលំបិននឹងស្វែងរោគបច្ច័យ4ប្រើប្រាស់នោះយ៉ាងណៃមើលក្នុងបជាដកដែលព្រះអង្គសម្ដែងក្នុងកាលនោះព្រះអានន្ទកើតជាសត្វដើកព្រោះណាហើយព្រះបរមពុរិស័ទចិញ្ចឹមជីវិតជាអ្នកជីកដីធ្វើឆ្នាំងហើយព្រះអានន្ទអណ្ដើកនឹងនៅនឹងស្រះនឹងវាមានខ្សែទឹកជាប់នឹងទន្លេតែកាលណាទឹកទន្លេវាឡើងមកខ្សែទឹកនឹងគឺថាមច្ឆាជាតិអីវាទៅមកបានហើយពីទន្លេមកស្រះពីស្រះទៅទន្លេនឹងដល់ទៅពេលខែប្រាំងទៅទឹកវាចាប់ស្រក
នឹងឯងពួកត្រីពួកអណ្ដើកអីដតីដតីគេដឹងណាគេដឹងតែទឹកស្រកទៅបាច់ហ្នឹងឯងអត់មានជាប់ទៅនឹងទឹកទលេទៀតទេហើយដល់ពេលរាំងខ្លាំងវាអាចរីងស្ងួតណាដល់អញ្ចឹងពួកត្រីពួកអីអីហ្នឹងគឺថានាំគ្នាចេញពីស្រះហ្នឹងទៅទលេចាំដល់តែមានទឹកចាំមកវិញស្រះហ្នឹងវាធំដែរធំមានចំណីមានអាហារអីអីអញ្ចឹងទៅប៉ុន្តែអណ្ដើកព្រះអនន្តអត់ទៅតែអញកើតនៅនឹងអញរស់នៅនឹងអញចាំបាច់ទៅណាអត់ទៅទេអណ្ដើកនឹងដល់តែទឹករីងទៅមើលទៅយើងមិនអាចទៅរួតទលេរួតអីបានទេវាដាច់យ៉ាងទៅទៅកាយដីកាយដីភក់ភក់នឹងអញ្ចឹងទៅក៏សងំទៅអណ្ដើកក្រាំងបានអញ្ចឹងទេដូចខ្យងក្រាំងអីអញ្ចឹងទៅក្នុងភក់ក្នុងដីអីហ្នឹងអាចរស់នៅបានមួយពេលមួយគ្រាហ្នឹងមានទឹកក៏បានចេញមកវិញមកអញ្ចឹងប៉ុន្តែមានចេញតន់ណាព្រះបរមពោធិសត្វយកជាប់ធំមួយទៅជីកដីទៅឆ្នាំងហ្នឹងដាក់ចំខ្នងអណ្ដើកនឹងបឹបបែកខ្នងដើកទាំងនឹងឯងទាំងនឹងឯងបានជារឿងរ៉ាវព្រះបរមពុរិស័ទនឹងឯងយកដើកនឹងដែលដាច់ចលស្លាប់ទៅនឹងមកបញ្យលប្រាប់អ្នកស្រុកទាំងឡាយថាគេចុះទៅទលេអស់ហើយឯងអត់ព្រមទៅនឹងឯងនៅក្នុងទីដែលធ្លាប់តែនៅនឹងណានឹងឯងដែលត្រូវស្លាប់នោះបានព្រះបរមពុរិស័ទព្រះអង្គបញ្យលថាទីកន្លែងណាក៏ដោយឲ្យតែទៅឲ្យបានសេចក្តីសុខរួចផុតចាកទុកកុំតំអក់នៅទីកន្លែងដែលត្រូវស្លាប់ទីកន្លែងដែលត្រូវស្លាប់គឺមច្ឆរាជនេះឯងដែនដីរបស់មច្ឆរាជភព3ហ្នឹងអញ្ចឹងគឺថាទីដែលមិនស្លាប់អ្នកទាំងឡាយខំធ្វើទានសាសិលចម្រើនភាវនាដើម្បីបានទៅកាន់ទីដែលមិនស្លាប់កុំចេះតែប្រកាន់ហួងហែងជាមួយគ្នានឹងអ្វីអ្វីដែលខ្លួនឯងធ្លាប់រស់នៅធ្លាប់មានធ្លាប់បាននឹងត្រូវតែរៀនលះបង់ចេញអំពីទីកន្លែងនឹងដើម្បីចេញគឺត្រូវតែលះបង់ទៅនឹងនឹងពជាដកនឹងគឺបញ្យលសេចក្តីនឹងនៅក្នុងពគាថាដែលព្រះពុទ្ធអង្គសម្ដែងថាកាលដែលឃើញនៅសេចក្តីសុខដ៏ធំទលាយដូចអ្នកប្រាជ្ញអញ្ចឹងរមែងលះបង់នៅសេចក្តីសុខល្មមប្រមាណនឹងជាធម្មកថាដែលខ្ញុំណារៀបរាប់ពីកិច្ចការងារនៃជីវិតដែលពុទ្ធបរិស័ទត្រូវឲ្យតម្លៃកិច្ចការងារនឹងយ៉ាងក្រៃលែងទាំងគឺស្មើនឹងអាយុជីវិតណាដែលចាស់ចាស់លោកថាពេលវេលាជាមាសប្រាក់តែក្នុងពុទ្ធសាសនាពេលវេលាជាលោកុត្តរៈទាំងជាការសម្រេចមគ្គផលណាមិនមែនត្រឹមតែមាសប្រាក់ទេព្រោះមនុស្សសាងការងារការងារសាងមនុស្សមនុស្សត្រូវតែប្រសើររុងរឿងដោយកិច្ចការងារបើមិនធ្វើកិច្ចការងារទេគឺឈ្មោះថាស្លាប់ទាំងរស់ហើយបើទៅធ្វើការងារដែលមិនគួរធ្វើហើយទៅស្អុយទាំងស្រស់ទៅទីរកនឹងឯងស្លាប់ទាំងរស់មកពីការងារដែលត្រូវធ្វើអត់ធ្វើអានឹងវាដូចជាស្លាប់ទៅហើយអញ្ចឹងដូចខ្មោចអញ្ចឹងនឹងឯងមានបានងើបមកវាយបង្គំប្រសង់ប្រកេនចង្ហាន់អីណានឹងឯងហើយជីវិតជីវ៉ានៅរស់ប៉ុន្តែស្លាប់កុសលវិញ្ញាណទៅវានៅតែអកុសលវិញ្ញាណហើយអកុសលចិត្តនឹងឯងដែលនាំទៅធ្វើនៅអំពើដែលមិនគួរធ្វើគេហៅថាស្អុយទាំងស្រោះស្អុយគេស្អុយឈ្មោះនឹងឯងអញ្ចឹងបានចាស់ចាស់លោកថាកុំឲ្យស្លាប់ទាំងរស់កុំឲ្យស្អុយទាំងស្រោះឬក៏កុំឲ្យស្លាប់ដោយពោះកុំរស់ដោយកង្កែបអានេះនិយាយសរុបមកសំខាន់ណាស់កិច្ចការងារទាំងមនុស្សកុំខ្ជិលទាំងដល់ទៅយល់ពីតម្លៃនៃការងារជាកិត្តិយសសម្រាប់ជីវិតគឺការងារនឹងឯងធ្វើអីបានធ្វើទៅហើយជាពិសេសការងារអាចជួយអ្នកដតីបានទាំង
្នឹងឯងអាចជួយអ្នកដទៃជួយរឿងអីរឿងអីទៅយើងសប្បាយចិត្តណាស់ឲ្យតែបានជួយមានសមត្ថភាពអីនឹងយ៉ាងណាដូចជាអាចញាធរដែនដីអីចឹងលោកអភិបាលខណ្ឌអីដែលបានអញ្ជើញមកសង្កាត់នឹងចឹងគ្រប់គ្រងក្នុងប្រទេសក្នុងនគរអីសពគ្រប់គឺដូចជាមលុបចឹងណាហាលភ្លៀងហាលក្តៅដើម្បីឲ្យមនុស្សម្នាសពសัตว์បានជ្រូកចឹងទៅទាំងបានផលាផលទៀតសំបីតែខ្លួនឯងងាប់ទៅហើយក៏នៅមានក្លិមឲ្យគេយកមកធ្វើតុកទូក្រេតាំងទៅទៀតមនុស្សយើងឯណាទៅចាញ់ដើមឈើចឹងឲ្យតែប្រឹងប្រែងពីតូចហ្នឹងឯងឲ្យណានៃបានឆ្លងកាត់ឧបសគ្គសពគ្រប់បានមកមានក្លិនទៅជាដើមឈើធំនៀនប្រយោជន៍យ៉ាងណាមនុស្សយើងត្រូវតែប្រសើរទាំងប្រសើរដោយអំណាចនៃការឆ្លាក់ឆ្នៃដៃជើងចិត្តវិញ្ញាណនេះមើលមើលឈើថ្មគេដើរលើគេអង្គុយលើប៉ុន្តែដល់ទៅយកមកឆ្លាក់ធ្វើជាពុទ្ធបរិមាជាអតេសកៈចេតិយថ្វាយបង្គំទាំងមនុស្សទាំងទេវតាមនុស្សយើងយកធัวយកវិន័យមកឆ្លាក់ឆ្នៃដៃជើងទៅជាបកុលដល់ប្រសាររហូតជាពុទ្ធព្រះវិជ័យកពុទ្ធជាពោជនិយបកុលអញ្ចឹងបានថានៅលើការងារទាំងកុំខ្ជិលហើយក៏កុំខ្លាចឧបសគ្ឲ្យតែយើងជាមនុស្សដែកដែកក្នុងទីនេះមិនចង់និយាយថារឹងជាចេះអីទេណាចង់និយាយថាដែកហ្នឹងភ្លើងវាដុតទៅវាអត់រលាយទៅជាផេះដូចជាឈើដូចជាស្មៅអីទេក៏ហុំទាំងដល់ទៅត្រូវទឹកឆៅមកគឺទៅជារឹងមនុស្សដែកណាគឺថាជួបប្រទេសនៅឧបសគ្គសក្តិទុកលំបាកសពគ្រប់ទាំងអស់មានគុណធម៌មានសក្តិអត់ធន់ណាទៅជាមានស្មារតីរឹងតឹងនៅក្នុងជីវិតរហូតដល់ទៅឆ្លងកាត់ឧបសគ្គសពគ្រប់បានជាប្រពុតព្រះវិជ័យកពុតសត្វទៅជាមនុស្សដែកទាំងបានលួតបានទៅជាដែករឹងដែកថែបមុតស្រួចហើយកំចាត់បងនៅអាសវៈកិលេសអំពីបហប្រតិសណ្ដានអញ្ចឹងបានថាអ្វីអ្វីយើងកើតមកក្នុងលោកនេះដើម្បីសិក្សាគឺយើងកុំប្រញាប់ចាប់យកដោយការវង្វេងថាអឺរបស់យើងឬក៏កុំប្រញាប់បទុះតោះគឺត្រូវពិនិត្យត្រូវសិក្សាឲ្យឃើញការពិតទើបយើងបានថ្នាក់បរិញ្ញាទាំងដែលជាញាតបរិញ្ញាបានដឹងអំពីបរមត្តធัวតាមទីក្តីពិតអ្វីអ្វីក្នុងលោកនេះវាមានបច្ច័យត្រឹមត្រូវឲ្យកើតឡើងដល់ទៅមានបច្ច័យបរិកហញ្ញាណអញ្ចឹងទៅជាការអប់រំចិត្តឲ្យមានទីក្តីសុខជាមួយនឹងគ្រប់រឿងទាំងអស់រឿងអ្វីអ្វីសុទ្ធតែមានបច្ច័យឲ្យកើតឡើងក្នុងបរមត្តធัวទាំងនឹងឯងធ្វើឲ្យយើងសុខចិត្តថាអ្វីអ្វីគេពិត 100% រហូតដល់ទៅថាធ្វើឲ្យពុទ្ធគ្រប់ព្រះអង្គបានត្រាស់ព្រះបច្ចេកពុទ្ធអរិយសាវកពុទ្ធបានត្រាស់ដោយសារការពិតក្នុងលោកហើយយើងងងខ្លៅទៅជាបន្ទុះទៅជាតោះជាមួយនឹងការពិតនេះឯងបានយើងត្រូវសិក្សាការពិតនឹងតាមរយៈពុទ្ធបរមគ្រូដែលបង្ហាត់បង្រៀនយើងទាំងកុំប្រញាប់ចាប់យកដោយការវង្វេងកុំប្រញាប់បន្ទុះតោះត្រូវពិនិត្យមើលឲ្យឃើញអ្វីអ្វីក្នុងលោកនេះប្រមូលសរុបសេចក្តីមកថាលោកនេះសម្រាប់សិក្សាមិនមែនសម្រាប់ហួងហែងទេហើយក៏មិនមែនសម្រាប់ឲ្យយើងកើតទុកបទុះតោះដែរត្រូវសិក្សាការពិតនឹងឯងដោយបញ្ញាសុខោបញ្ញាបដិលិភោការបានដោយចំពោះនៅបញ្ញានាំមកនៅសេចក្តីសុខសូមអនុមោទនា